โอเคทุกคนนี้ยมาหาปีประทายหนึ่งมันนี่สุดใดองค์ตัวทุกคนนี้เฮ้ยลูกครูเฮ้ยเฮ้ยบ้าเฮ้ยน่าลูกคงน่าเก๋ยมาตอนโจ้มาได้ยังติ๊กเตียนคงก็โฮมไหมยามาตอนโจ้ตอนนั้นไงจ้าประเภทไม่ได้เจนหมกดิ้งมั้งสดสกินดาวอีกนี่ยังมือโจกรุบมวยไอ้พวกกีโจเรียนมาเป็นหมกเลยไหมฮัลโหลเป็นหมกมั้ยพี่อะร้านพิซซ่าเป็นหมกอ๋อนี่ลองกับลองไอ้จังเจนหมกเปลี่ยนในแคดนะในแคดนะนะอัดลื้ออะไรบางทะเลมันหรือยังนักแคดก็ได้ลูกครูวิ่งลูกครูนักแคดนั่นได้แคดก็ได้สมุนไพรนั่นยังหากที่ยังโจเรียนเรื่องนั้นมั้งยืดไหมประมวลเมาส์ไงคิดถ้าโจมวลเมาส์ไงเจนมุกอ่ะนี่มั้งเจนมั้งตัวมวยเนี่ยตัวเกลเนี่ยตัวกรูมั้งตอนเดิมเมาส์ไอ้โจอ่ะไอ้คลองคลองน่ะมั้งมันเกิดไงมาเจอทุกบัวมั้งทุกดับมาปอกอ้อยอ่ะนั่นบาดทะเลกันลือทะเลไงนะบาดทะเลไงอัดเจนมุกยังเจนจำเพลงยังช่วยอัดการดูแต่สำหรับในใจเจนมุกถึงนี่นี่เนี่ยดีจ้าเนี่ยเจนมกไอ้เป็นไหมเจนมันเจนมกไอ้เป็นยังไงเจนไอ้เป็นโอเคเจนครูนปรางพ้องไก่บดสอละหดไđã ai người ban chân tích và hàng kia tháo nó đã ra châu muốn nó đã ra đấy đã ra ập tới một bài câu nữa này đã của telegram khơi nhưng bạn khơi nhé của telegram à nẹp phim phim tiếp lên chờ ที่หน้าเกินนี่พี่จังไหมจังไหมหรือไงเรียกมาจังหล่อไหมจังอ่ะจังมันเดินจังบลูทไงบ่าจังสมอนุญาตบ่ต่อទៅการมลึกมีเรียนរបស់យើងណាมลึกมีเรียนរបស់យើងយើងបានសិក្សារួចហើយកាលពីសប្តាហ៍មុនយើងមានទី2ទី3ណាមានទី2ទី3ទឹកនេះយើងសិក្សាមានទី4បន្តហើយបានអានសភុគ្រប់គ្នាបានចូលប្រឡងហើយណាបងប្អូនបានចូលប្រឡងនៅបានចូលប្រឡងហើយនៅហៅឡូអត់តន់បានបងគ្រូអាម៉ែចូលប្រឡងយ៉ាងបាទម៉ែចូលប្រឡងមេរៀនទី2ទី3បានឃើញតែជុំនឹងអត់បានតែគ្រូ
เรียนจบโจประลองเลยนะบ้านบ้านมือมีเรียนสั้นบ้านโจประลองการอัดใจมีเรียนประลองไม่การลองมีเรียนตีมวยมีเรียนตีปีตีใบมีเรียนตีมวยบ้านประลองให้มาเนี่ยตีมวยให้ยังบ้านจังสาตีปีตีใบจังโจประลองมีเรียนตีปีตีใบนะโจประลองมีเรียนตีปีตีใบจังไงนี่ยังจุกเนี่ยจะทำไมมาลองเทศสำหรับสัปดาห์ที่บุญนังมีเรียนที่บุญได้ที่ซากเนี่ยปีบุกเชียดมนมดำในชีวกรรมมันจะไงดมนมดำมาชีวกรรมไอ้กี่ดมนมดำมาชีวกรรมเมื่อเคยมีเรียนเนี่ยอันเคยเนี่ยอ๋อพองตัวเสียบันเคยบุกบ่ายกันตอนเสียเคยมีเรียนไหมเคยไหมอัดเคยพอแล้วผมตอนเคยไงได้นะแกตอนเคยแม่นบ้านแม่นเคยเคยย้อนอ่อนอัดเคยติดเคยเนี่ยเคยมีเรียนนั้นเคยไหนข้างน้องมันเคยเนี่ยจมือนับใส่ในก่อนเคยเนี่ยเคยยากตอนนี้เคยมีเรียนไหนบ่าเคยเนี่ยจังบ่ารุมลักมีเรียนบ่ายึงแต่ไงมุนยึงบานดอลมินทีปีที่ใบมินทีปีกินยมปีวิธีซะในการบังคับอาชีพกรรมหรือการมาสู่ใบในการประกาศอาชีพกรรมทำไมมวยมันจังเลยปีได้ยึงจองประกาศอาชีพกรรมจองประกาศระบบตุตุเตียนนะจังยึงเลยประจานาหรือระดับพิบประมาณอย่างวิธีซะมันได้ยึงประกาศทำไมประกาศอาชีพกรรมทำไมมีวิธีสักประมาณยังนำไปประกาศกิจการทำไมมิสเตอร์กิมฮัวเพนกิมฮัวบาร์ทิเชอร์วิธีสักประมาณนำไปประกาศกิจการทำไมมวยยังเธอไม่วิธีสักหนูบุ้นเลยครูไอ้กล้าจานทีมวยก็ดีมวยทีมวยเธอเลยไหมกาเราเคยในใจดอนครูทีมวยเราเคยในใจดอนไม่บ้านดึงจังเลยเมื่อเนี่ยเซนเตียนไซฮาลีไซฮาลีซาลีซ่าหรือครูฮาลีซ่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 าจะน่าบ้าลีซ่าอะไรอินเทอร์เน็ตติงเหรอดาวเจ้ามั้ง
ภัยไอ้เก๋ภัยสัมเพศภัยสัมเพศภัยภัยสังเกตแต่สังเกตสัมเพศสังเกตสังเกตภัยสังเกตหรือครูใหญ่ให้สังเกตนะฮัลโหลสังเกตคืนสีไทยสีไทยสีไทยมาลูกโขวิธีสร้างในการประกาศชีพการเมียนมาใบยางลูกโขไอ้คลาการประกาศชีพการทำไมการการเต้นชีพการในเมียนสระบนการเต้นชีพการเสร็จไปใส่ very good เนี่ยจำลายอ่ะมิสเตอร์นะดีหัวลูกโขบ้างน้ำมาได้ถูสู้มาโชว์ใบแล้วลูกโขนั่นไงมันสู้ใบหรือวิธีสร้างในการประกาศชีพการทำไมนั่นไงนั่งให้ครูยังจะลองสนุกยังจังวิธีสร้างหรือก็มันสู้ใบในการประกาศชีพการทำไมคือมีใบมันยังจองประกาศชีพการคือตีมือยังอาจประกาศทำไมได้โดยตีตังทำไมบกลกทำไมตามตุนทำไมจักทำไมอ๋อไอ้กูทำไมเองวัตถุเทียดดามมาซินรีมาซินแบบเปิดไอ้ทำไมต่างอ่ะนั่นก็หายทางการประกาศทำไมยังตอนมีไอ้แต่ยังติดประกาศไอ้มูทิสยังยังตีปีมิถิมิถิยาตีปีคือยังประกาศทำไมยังมาจ้าทำไมแม้บรรดาจะติงอาชีพกรรมเกี่ยมินทรัพย์คือเซ็งอาชีพกรรมเกี่ยกับพงดาคือกับพงตูจุกใจหรือตีสายังตึสูนวมตึเซ็งโยบอกเกี่ยมอปัตตานีคือจองลู่ตามหัดพอสมครบนามุ้ยได้ยังอาจจะนาจองติงบานนะอันนั้นคือจิตในมุ้ยได้ยังบางฮันตามแหละกันนะอาชีพกรรมได้ยังติงสามได้การประกาศอาชีพกรรมตามระยะการติงสามในมุ้ยที่ติงสุดพิเศษติงโยสละสัญญาเกย์ชมูบอกเกย์ยี่ห้อติงยี่ห้อยี่สุดครับบ่าถ้าได้ติงสุดพิเศษอาชีพกรรมหรือก็ติงอาชีพกรรมสุดพิเศษนะอาชีพกรรมสุดพิเศษนั่นคือแฟรนไชส์จังการติงโยอาชีพกรรมมวยมวยแต่มีคุณสมบัติมันคุณสมบัติการประกาศอาชีพกรรมมวยมวยตัวแบบอาชีพกรรมนั่นทำไมอาชีพกรรมนั่นมีทรัพย์อาชีพกรรมนั่นสุดพิเศษคนตายแต่มีคุณสมบัติมันคุณสมบัติบ่าวเวียจังลำใบกลมอ้อยมีการขอกลงขอคานการติงสุดพิเศษไอ้เพิ่มเสียงกีตาร์ตาปิจารณาไอ้บันดัดดอลนะเราเด็ดฟื้นการปิจารณาบันดัดดอลเราฟื้นการสำนักจัดไอ้บันละอ้อมมนต์ไปติงตรงเจนนักคืนจองติงติงนี่นะนะปิจารณาบันดัดดอลฮัตพอลวิทย์สำนักปัญหาสู่ทุนไอ้นำไปฉลายนะก็ตัวชีมูทันนำไปเอาไอ้ชีวกรรมยิ่งสำนักบันทุกใจอันนั้นวิธีสาหะใบนั้นให้มีมินคุณสมบัติคุณบัตรบาฟีติบ่ามินดังคุณสมบัตินั้นคุณบิบัตรบาฟีจังคอมเพล็กคุณสมบัติคุณบัตรในการกระชีพกันให้ยังมือมือโดยไม่ได้หายท่าการติงสุดพิเศษหายมูลไปติงสุดพิเศษกิจเราพิจารณาหรือหายพอเลยครับการติงสุดพิเศษกีพิจารณาหรือหัดพอไอ้คลาติงสุดอาชีพการพิเศษฮะเข้มหย่อยูแม่แม่แม่กรอโจมแม่โจบานลื่นด้วยมั้ยเนี่ยกรอโจอ่ะจำโจอ่ะจำโจพลุกพลุกมวยมวยมาฮะมันจะติดไหมนะก็อันยี่บานลิซาลิซาลิซาจะนะลิซาปุ่มลิซา
ลีซ่าถ้าอินเทอร์เน็ตได้นะอินเทอร์เน็ตยังขึ้นเป็นนะเนี่ยอินเทอร์เน็ตลีซ่าเป็นนะมาลีซ่าอืมมาพรสะเรือนสะเรือนแล้วสะเรือนจ้าครูหาดไอ้บ้านยังจำบัดติงอาชีพกรรมสิทธิ์ติงสิทธิ์อาชีพกรรมเดมินสับติงอาชีพกรรมเมียนสับโดยซาอาชีพกรรมเดมินสับนั่งยังเอ้ยเงยจุดเงยจุดไหนดูเงยจุดไหนให้เงยสู้ทัวร์อาชีพกรรมหาดพอเลยได้ให้อันใหญ่ทางเงยจุดไหนยินหาดพอเลยเอ้ยโดยซายังเมียนเอ้ยซ้อมเพร่าสับบอกกับลูกสับนั่งเอ้ยอาชีพกรรมเดมินชุ่มបាយល្បាញ3អញ្ចឹងហ្នឹងអូខេបាទហើយអាហ្នឹងមកចំណុចហើយហើយមួយចំណុចទៀតហេតុផលឬក៏លក្ខណ្ឌលក្ខណៈវិនិច្ឆ័យអ្វីខ្លះដែលយើងវិភាគមុននឹងទីអាជីវកម្មមានស្រាប់បាទចាំមកឆ្លើយទៅរឿនហ៊ូសុំម្ដងទៀតនេះវិញតើមានលក្ខណៈវិនិច្ឆ័យអ្វីខ្លះដែលយើងវិភាគឬពិចារណាមុនទីអាជីវកម្មមានស្រាប់ពីមុននឹងយើងទិញអាជីវកម្មដែលមានស្រាប់យើងត្រូវវិភាគមើលថាអើយតើអាជីវកម្មហ្នឹងអើយមានទីតាំងត្រូវនឹងអើយត្រូវនឹងអីលឿនតិចណាយើងវិភាគទៅលើស្អីខ្លះមុនទីអាជីវកម្មមានស្រាប់វិភាគលើអីខ្លះជឿនយ៉ាយីអត់លឺទេទៅជឿនយ៉ាយីយ៉ាយីអឺយ៉ាយីអត់លឺទេសុភាភិនសុភាមីស្ទ័រសុភាណែមីស្ទ័រសុភាសុភាលឺខ្ញុំនិយាយទេសុភាហឹមមិនស្ងាត់ជៀបចឹងអត់នេះលឺខ្ញុំនិយាយទេអត់នេះលឺតាលោកគ្រូអើលឺមិនក៏អត់ព្រមឆ្លើយទៅហៅណាបើលោកគ្រូហៅអ្នកផ្សេងកណ្ដាលខ្ញុំហ្មងអើឥឡូវសង្កេតមួយទៀតបាទសង្កេតផៃសង្កេតសង្កេតឬគ្រូនិយាយទេសង្កេតសង្កេតណាវីចៅណាវីឬគ្រូនិយាយទេน้องเขาด่านมามุนติงชีวกรรมมีนทรัพย์ตาตรายิงตราประจานาหรือและคณะวิญชัยอะไรกันล่ะเขาวิญชัยวิญชัยวิญชัยเขาเลยย่อมใจแต่เขาลือลือบงสะดับไปវិញតម្លៃណាយើងមើលឥឡូវគាត់ថាលក្ខណៈសម្បត្តិអីខ្លះដែលយើងត្រូវវិភាគត្រូវពិចារណាមុនពេលទិញចឹងនិយាយចឹងកម្មមានស្រាប់យើងមានអត្ថប្រយោជន៍ជាមានកន្លែងបាក់ជីវកម្មមានស្រាប់មានបច្ចេកវិទ្យាបំពាក់ទំនិញមានស្រាប់ទីតាំងលំនាំដើមធ្លាប់មានស្រាប់ប្រព័ន្ធទំនាក់ទំនងមានស្រាប់ទីផ្សារមានស្រាប់ពួកគ្រូចឹងយើងអាចយើងអាចមកជិះបានថាយើងត្រូវពិចារណាលើលក្ខខណ្ឌទាំងអស់ហ្នឹងមែនទេតើតើវាល្អអាស្រាប់ហ្នឹងមិនល្អទិញមកទៅអីមិនដឹងហ៎ចាប៉ុន្តែយើងកែបានគ្រូ
nè chẳng ai bên đây nhưng cùng nóng được phía dân tính nhưng miền lưu tính nhưng miền kia hai là option đấy miền chùm rửa option mà là chùm rửa chẳng ta dân chưa được tì tăng mình lỗ tinh một thời à chi vừa cam mình là bấy tinh một thời chi vừa cam được kẹt lui kia miền đường ở sao tinh một thời mở rộng một bạn nàng mình chẳng chẳng cái này nâng đây chia là cái nạn bị sai gì là nạn bắt là dân tôi cha na chana ban đặt đo là on là o hai bàn dân tình dân dân nó khơi chọn tình tình phục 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 làm chặt nó khơi mà này chẳng chẳng á tại vì quân sầm bạt mình quân bị bạt mà to thì bao tại vì quân sầm bạt mình quân bị bạt và chiêu cam biến giảm quân sầm bạt mình quân bị bạt bà quân sầm bạt mình quân bị bạt và chiêu cam biến giảm quân sầm bạt quân sầm bạt đang mệt quân bị bạt đang mệt con con sầm bát miền tha đầm nai ca này rock si sa hạt kia này dân khơi miền tha chấm nành tì tăng trầu pan percent ba sa hạt kia miền chấm nành thái nu dân còn nghe nhưng ban chấm nành đài mua than đập bay chia co khúc loạn miền bản đan chạy sau hạt thầy chôn miền sạp đài sầu to ca chơi rơ rứ cầm bóng chấm nành nâng rong trăm chấm nành một tiếng trợ ôp thâm herang vật thô chấm nai tai mặt đong cốt bê tùm nính sẽ hạ cái gì không phải phải mà thế tôi thấy thầy men thầy mà bị cái vùng an này thế an ai tinh ban không đầm lái đầm mồm tơ tua bàn to nó bật sao pin nẹt mồn sầm rúa ca lồng bát không chúng hiện đầm bông đôi chiếc ca chơi rất tì tăng tùm nên ôp có xem xe mà tiền mua lại mình cua tình xa kia miền sáp con bị bắt tật tua bắn to nấu kê mua mình ở phì môn bốc cam một con được dục chất mình miền mình men xót tay là o xâm rạp dưỡng tề rút hiệp rõ bó xa kia bà cỏ tờ hai thì bạn đà nà chuôn ca chăm bắt trời phơi ca cây sầm rúa láng vịnh prang tinh giả kia ai phơi ao phát tôn bồng vỡ nâng thoi cầm rắt chầm này ao hết khổ lì an mong ăn miên mưa mình sẽ phơi ghê vậy nhá em mơ sẽ phơi này đừng có bạn mới phơi tay mình ao an sẽ phơi miên mưa sẽ phơi ghê nâng an nâng hết khổ ở đây ta con chàng chẳng cho ca tinh sật bị xe chi vừa cảm nên thầm mạnh ca tinh sật bị xe chi vừa cảm cố xưa nhau mày mà nẹ xe tiết của bạn này hay anh của bạn này mà đây đôi mấy đa hai thang ca tinh sật bị xe chi vừa cảm nhưng phụng lập mì điên bao nhiêu nữa ca tinh sật bị xe cứ chết từng mẹ tầm nón to như là viên nẹ chia mà cha sật bị xe nâng nẹ nghe tinh sật bị xe hai mà cha sát bị xét ai chui cột công cột bài giang tới tam lại khăn cầm nót âm phi sát bị xét hai cặp cột công chàng nút rùa miên chùm liếng ca bật chạy cực tế phá lất bật chạy bật chạy bật chạy cực tế phí xá ca chơi rơ xí tăng như chẳng à dạ ok xây dì cun xâm bát mình cun bị bắt bảo vì á ơ mà không nè con sập bát, vậy chỉ con sập bát bảo vệ, con sập bát này cá tinh sập sẽ ở cá bẩn đỏ mặt đá pe nằm bóng, nâng cá bẩn đỏ mặt đá nâng nai non chia bật chấm nâng phạt sừng nhá, cá ôp thâm hay rành bật thổ nâng con sập bát, và mày tiền, bật con bị bắt cá chấm nai đỏ bao sập sẽ, dạ mày ca đặt cầm hết lơ ca đi chầm rán nó bắt mặt cha sao thủ bởi con sầm bạt giang à con bị bắt được không bắt mặt cha ca giang bây giờ bị bắt mặt cha ca nữa trong gì đây mình bắt mặt cha ca buộc lần mà nẹt tranh pi ca nghĩa đầm bay tới phơi chi à chi vừa có pro kê mình cho chất phơi ca cào ca bằng quạt ca kiếp bằng quạt pi nẹt đập tay bà ở con tràn trong
อันนั้นอะไรจ๊อเนี่ยเซนเตียนสุพื้นพื้นสุพื้นพื้นพื้นสุพื้นหรือครูหายหรือสุพื้นบ้านหรือครูบ่าดึกไม่ได้หายท่าชีวกรรมขนาดโต้ชีวกรรมขนาดโต้ที่เกี่ยวกับชีวกรรมได้บังคับตามไปครูนายขนาดโต้ครูนายจะอาคีประกาศมันครูนายแม่งชีวกรรมขนาดโต้ยังไงจนยึดทางครูนิดมันติดครูโต้บ่าบ่าคนเองได้มีสุขติจังบ่าอันนั้นคือขนาดโตยังไงบ่าเปียธาโตมีในธาเชียชีพกรรมมุ่ยได้มีกำรัดบ่าหนึ่งมีกำรัดกรุบประเภทต่างออกแตงทุนเทียนแตงบกลึกก็จะนุ่นแตกตามทุนได้ยึงได้มีโยกแตกจังนะคือจังยีปิดแตกยังแบบเปียโตยังมีในธาบีเยลักษณะทูซาบ้านครูก่อนบ้านห้างมินิมาร์ทมวยอ๋อใบบุญมาเล่นก็ชีขนาดโตบ้านห้างดุตุ่มนิ่งดิโปชายชายกรึ่งตีจับหุยก็ชีอาชีพกรรมขนาดโตจังจังหลักจังการยึงปลาดำมาเนี้ยปีเนี้ยก็บุญปลาเนี้ยบุญดับเนี้ยแต่อาศัยเรือตรงทีเดี๋ยวบอกพี่ให้ตามต้นมันเลยปิดดับเมินอลาเลยให้บอกหลักกูมีมันจานชิงมาโดยเนี้ยพองมือเตยโตนะอาชีพกรรมขนาดโต้เนี่ยคือเบียร์อาชีพกรรมมุ้ยได้ทัดเด็กน้องตุ่มรงวิชาละเพียบโต้แต่งดามต้นแต่งจุนุนบกเล็บแต่งพระจุนนันเจดามละนะโอเคนั่นคือโต้เมื่อใส่กิจหายทาสหกรณ์สหกรณ์บ่าสหกรณ์ខ្ញុំអត់ដឹងផងលោកគ្រូអាទិត្យមុនយើងរៀនហើយថាក្រិនហ្នឹងមើលអាលីសាលីសាឬសលេងគ្រូនិយាយលីសាអឺលីសាឃើញពុំលីសាលីសាលឺលីសាព្រំចម្រើនចម្រើនអាឡូចម្រើនបាទស្រីចម្រើនណាចម្រើនមើលស្អីគេថាក្រិនហឹមថាក្រិនគឺជាអ្នកដែលបើកអាជីវកម្មដែលមានលក្ខណៈខ្នាតតូចឬក៏ឬក៏ជាអ្នកអឺចូលរួមវិនិយោគទុនជាមួយអ្នកបើកអាជីវកម្មផ្សេងថ្មីទៀតខ្ញុំលោកគ្រូខ្ញុំឆ្លើយម្ដងបាទមកពីណាគេនោះផនសរឿងគ្រូបាទអញ្ជើញអើយសហក្រិនគឺជាអើយមនុស្សម្នាក់ដែលមានទ្រព្យសម្បត្តិហើយចូលចិត្តយកទ្រព្យសម្បត្តិខ្លួនឯងទៅបន្តយុធានដើម្បីធ្វើអាជីវកម្មដើម្បីទទួលបានប្រាក់ចំណេញបាទត្រង់ត្រូវហើយមកទៀតក្រោយពេលហ្នឹងសហគ្រិនហ្នឹងជាអ្នកដែលរកថ្មីជាអ្នកដែលពុះពៀដែលអ្នកដែលខិតខំប្រឹងប្រែងគឺជាអ្នកដែលចូលចិត្តស្វែងរកនៅអ្វីដែលថ្មីមិនអញ្ចឹងហ៎ជាអ្នកដែលហ៊ានបថុយបឋានតាមរយៈការវិនិយោគទ្រព្យធននិងពេលវេលារបស់ខ្លួនទៅលើអាជីវកម្មហ្នឹងហើយត្រង់ត្រូវណាអរគុណច្រើនណាហើយចូលសហគ្រិនភាពមានសហគ្រិនភាពភាពជាសហគ្រិនឬសហគ្រិនភាពភាពជាសហគ្រិនឬសហគ្រិនភាពមានន័យមិនណាអីលីសាស្ថាបភាពលីសាពេលសួរមេរៀនស្ថាបភាពចេញមុខហើយអីគាត់ឆ្លើយដែរបន្តែឆ្លាតលើគាត់ឆ្លើយលើឲ្យគាត់ចេញសិនទៅហើយចាំចូលវិញ fresh វាចាំនិយាយថាចេញនេះចូលវិញមកចេញនឹងការវាជាប់ដាមអ៊ីនធឺណិតដែលវាមានហ្នឹងឲ្យគាត់ចេញសិនហ្នឹងហើយចាំចូលមកម្ដងទៀត
นึ่งไอ้ก็จะให้จำโจมบินมา out some on some on ลือ some on ลือครูเยอะเยอะครูหายเลย some on some on มาสะเติมเทียบได้หมดบ่าสะเติมเทียบไม่ได้ไหมให้ท่าสะเติมเทียบคือจะเมื่อเคยนึกอ่ะจ้ะซึ่งการที่เราจะดับดับน้ำตาอย่างไว้มือแบบนั้นบางตาบางไหลบางตาดอกตีแซงโอเคน่าจำใจได้สะเติมเทียบคือกี่จังในยี่สิบปีมนุษย์ได้ความผูกปีสำหรับกูได้ดับใบสไปน์โดบานในแปดจุดหนึ่งហើយអ្វីដែលជារង្វាន់របស់គេនោះរង្វាន់នៃកិច្ចខិតខំប្រឹងប្រែងរបស់គេនោះគឺប្រាក់ចំណេញនឹងឯងមនុស្សម្នាក់ម្នាក់បានរង្វាន់ទាំងអស់សោះរៀនបកាយបានរង្វាន់គឺពិន្ទុច្រើនជាប់បាននិទេសល្អអ្នករោស៊ីខិតខំប្រឹងប្រែងនឿយហត់អស់កម្លាំងរង្វាន់ដែលបានគឺអីគេគឺប្រាក់ចំណេញលុយចំណេញនឹងឯងណាថាតែមានចំណេញទាំងអស់អត់មានណាមានចំណេញហើយដល់ខំបានចំណេញណាដល់ចំណេញទាំងរបៀបមិនដឹងណាទាំងបានចំណេញអត្ថប្រយោជន៍ទាំងបានចឹងភាពសក្តិនអញ្ចឹងណាអ្នកដែលខំពុះពីហើយសម្រាប់បានគូដៅទទួលអំប្រាក់ចំណេញហ្នឹងហើយនឹងជាភាពជាសក្តិនហើយយ៉ាងនិយមន័យដូចយើងបានលើកឡើងហើយការមើលឃើញឱកាសការមើលឃើញលទ្ធភាពដែលអាចធ្វើបានលើទីផ្សារដើម្បីបង្កើតជាជំនាញសេវាលក់ចេញដើម្បីបានប្រាក់ចំណេញហ្នឹងអាហ្នឹងគឺជាសក្តិនខិតខំប្រឹងប្រែងតស៊ូពុះពីថេករីគឺជាអ្នកហ៊ានបថយគ្រោះថ្នាក់លះបង់សម្បីទៅក្រុមគ្រួសារពីវេលាណាធ្វើការគ្មានម៉ោងគ្មានពេលវេលាទេសហគ្រិនហ្នឹងខ្ញុំលឹកណាហ្នឹងសុំលឹកពីមេរៀនចាស់តាអឺទៀតខ្ញុំឆាប់ចូលខ្ញុំមិនបានលឹកចឹងសរឿនផនសរឿនហេឡូសរឿនចាគ្រូអឺគុណសម្បត្តិនិងគុណវិបត្តិរបស់អាជីវកម្មខ្នាតតូចចាំខ្ញុំតិចខ្ញុំយកទូរស័ព្ទសិនមិញភ្លេចទូរស័ព្ទនៅតុបាទយើងតទៀតហៅឡូទទួលសាប់មែនហៅឡូលឺហ៎ហៅឡូលឺសម្លេងគ្រូនិយាយដែរសរឿនលឺតើតចាប់ដើមអញ្ចឹងគុណសម្បត្តិនិងគុណវិបត្តិនៃអាជីវកម្មខ្នាតតូចហ៎អីគុណសម្បត្តិនៃអាជីវកម្មខ្នាតតូចគឺអីអាជីវកម្មហ្នឹងងាយទទួលបានប្រាក់ចំណេញងាយទទួលជួយជប់សិនជប់សិនចាយចេញយីបានធំធំដំបងយើងនិយាយពីគុណសម្បត្តិសិនណាមិនចាប់ឡើងនិយាយយកចឹងនិយាយគុណសម្បត្តិស្ដាប់ជំនួយឲ្យបានគុណសម្បត្តិនិងគុណវិបត្តិនៃអាជីវកម្មខ្នាតតូចយល់បានទេធុនតូចឬខ្នាតតូចដូចគ្នាទេណាហ្នឹងគុណសម្បត្តិនិយាយពីគុណសម្បត្តិមើលមិនខ្លះចាប់ដើមគុណសម្បត្តិនៃអាជីវកម្មខ្នាតតូចគុណសម្បត្តិនៃអាជីវកម្មខ្នាតតូចអីគឺធ្វើឲ្យអាជីវកម្មហ្នឹងងាយទទួលបានប្រាក់ចំណេញអីអាជីវកម្មអីងាយនឹងល្បីងាយនឹងល្បីសរសៃអីងាយស្រួលប្រកបអាជីវកម្ម
นะมาเตียนชอบสั้นค่ะก่อนนะធ្វើឲ្យអាជីវកម្មនឹងមានគេទទួលស្គាល់ច្រើនហើយទទួលអើយងាយស្រួលងាយនឹងទទួលបានទីផ្សារខ្ពស់អើយចំណែកនឹងគុណវិបត្តិរបស់អាជីវកម្មខ្នាតតូចគឺងាយនឹងដួលរលំមិនបានដួលអើយពួកអីអើយជួនកាលអាជីវកម្មខ្នាតតូចនឹងអត់សូវមានបច្ចេកវិទ្យាឬផលិតអើយផលិតផលថ្មីថ្មីអញ្ចឹងគ្រូគេធ្វើអញ្ចឹងស្ដាប់ណាគុណសម្បត្តិនៃអាជីវកម្មខ្នាតតូចត្រូវបានគេបែងចែកគុណសម្បត្តិជា2ទី1គេហៅថាគុណសម្បយោជន៍ជាលក្ខណៈបុគ្គលអត្ថប្រយោជន៍បុគ្គលទី2គេហៅថាអត្ថប្រយោជន៍អាជីវកម្មមិនយ៉ាងហ្នឹងខ្ញុំផ្លេចបាទគុណសម្បត្តិតែចេញជា2ហើយបានគេយកគុណសម្បត្តិនោះមកនិយាយហេតុអីបានយើងអត់មើលវាទី1គេហៅថាគុណសម្បត្តិសម្រាប់បុគ្គលបុគ្គលណាបុគ្គលដែលបង្កើតអាជីវកម្មហ្នឹងបុគ្គលដែលបង្កើតអាជីវកម្មគុណសម្បត្តិរបស់បុគ្គលហ្នឹងមានន័យថាម៉េចមានន័យថាម៉េចបាទមានសិទ្ធិជាម្ចាស់ការលើខ្លួនឯងបាទអាហ្នឹងហើយអាហ្នឹងហើយគឺជាចម្លើយរបស់វាមានសេរីភាពឯករាជ្យភាពទទួលបានប្រាក់ចំណេញមិនមានការទ្រុតត្រាពីអ្នកដទៃយើងមិនបាច់ទៅអានតាមអក្សររបស់វានឹងទេនិយាយឲ្យស្វែងជាលក្ខណៈយល់ណាយល់បានទេចឹងមានន័យថាសម្រាប់បុគ្គលដែលចង់បានឯករាជ្យភាពចង់បានសេរីភាពក្នុងការសម្រេចចិត្តអីផ្សេងផ្សេងហ្នឹងអារូបភាពហ្នឹងឯងគេហៅថាអ្នកដែលធ្វើអាជីវកម្មហើយទទួលបានអត្ថប្រយោជន៍ជាលក្ខណៈបុគ្គលផ្ទាល់ខ្លួនឯងទទួលបានប្រយោជន៍ចេញពីអាជីវកម្មតាមរយៈការសម្រេចចិត្តមិនមានការគៀបសង្កត់ទទួលបានប្រាក់ចំណេញសិទ្ធិសេរីភាពធ្វើអ្វីៗគ្មានអ្នកទ្រុតត្រាណាអាហ្នឹងគេហៅថាជាគុណសម្បត្តិផ្នែកអត្ថប្រយោជន៍បុគ្គលប៉ុន្តែជាគុណសម្បត្តិផ្នែកអត្ថប្រយោជន៍សម្រាប់អាជីវកម្មគេហៅថា business advantage business advantage ហ្នឹងមានន័យថាម៉េច business advantage ហ្នឹងមានន័យថាជាគុណប្រយោជន៍ឬក៏ផលប្រយោជន៍ដែលពាក់ព័ន្ធទៅនឹងអាជីវកម្មមើលផលប្រយោជន៍ពាក់ព័ន្ធអាជីវកម្មមានអីខ្លះផលប្រយោជន៍ពាក់ព័ន្ធអាជីវកម្មអាហ្នឹងចាត់ទុកថាជាគុណសម្បត្តិដែរប៉ុន្តែតកតងជាមួយនឹងផលប្រយោជន៍ជាលក្ខណៈអាជីវកម្មអីគេទៅដែលជាផលប្រយោជន៍លក្ខណៈអាជីវកម្មស្អីគេដែលហៅថាផលប្រយោជន៍ជាលក្ខណៈអាជីវកម្មការចំណាយហ្នឹងហើយសហ៊ុយដែលយើងបង្កើតអាជីវកម្មហ្នឹងអាជីវកម្មតូចសហ៊ុយចំណាយតិចតែមិនយ៉ាងបុគ្គលិក4 10អ្នក20 30អ្នកហ្នឹងលុយទឹកលុយភ្លើងទៅទិញវត្ថុធាតុដើមអីយកទៅផលិតអីផ្សេងផ្សេងហ្នឹងមិនយ៉ាងហើយវាតាច់ងាយស្រួលបង្កើតណាហើយជំនាញក៏មិនទាន់ទៅប្រើច្រើនប្រមាណដែលមានអក្សរណីគ្រប់គ្រងអីហ្នឹងអាចបង្កើតបានណាអត់យល់ដឹងចេះគុណចេះចែកចេះតនីខាល់ឃូលេតណាណាគិតទូទាត់អីផ្សេងផ្សេងហ្នឹងយើងអាចបង្កើតបានអត់បាច់ចាំបាច់ប្រើអ្នកជំនាញធំធំចំណាយលុយច្រើនអាហ្នឹងគេហៅថាអត្ថប្រយោជន៍សម្រាប់អាជីវកម្មទី1កដល់ចំណុចខបត់បែនអីគេបត់បែនភាពបត់បែនបត់បែនហ្នឹងគឺមានន័យថាងាយស្រួលដោយសារតែបុគ្គលិកនៅខាងក្រោមអាបាតហ្នឹងมันមានជារចនាសម្ព័ន្ធនៃការគ្រប់គ្រងលក្ខណៈលំដាប់ស្មុគស្មាញច្រើនជាន់ច្រើនទទួលទេមានចុះពីយើងទៅម្ចាស់អាជីវកម្មទៅបុគ្គលិកក្រោមអាបាត7 8អ្នកហ្នឹងយើងប្រើគាត់ឲ្យធ្វើអីពេញស្រួលទេអត់មានពិបាកអីអាហ្នឹងបង្ហាញអំពីភាពងាយស្រួលបត់បែនឧទាហរណ៍មុនពេលដែលធ្វើការណែនាំនូវផលិតផលថ្មីក្រុមហ៊ុន McDonald'sប្រហែលជាត្រូវសិក្សាស្រាវជ្រាវលើតម្រូវការសម្រាប់ប្រើប្រាស់ជាមុនសិនហើយបានបង្កើតផលិតផលច្រើនសាក់លបងនិងច្រើនសាក់លបងទៅលើកយកទៅដាក់លើទីផ្សារអញ្ចឹងមានន័យថាម៉េច
មានតែគាត់ងាយស្រួលបត់បែនព្រោះគាត់មិនចាស់តឯងថាតូចចឹងគាត់មិនចាំបាច់ទៅសួរនាំណាទេមិនចឹងហ៎ពីស្រួលចឹងអានេះកោអីកោផ្ដោតលើទីផ្សារផ្ដោតលើទីផ្សារប្រហែលផ្ដោតទៅលើទីផ្សារមានថាគាត់មិនចាំបាច់ធ្វើការផ្សព្វផ្សាយពាណិជ្ជកម្មបានរុំទលីទេអតិជននៅជុំវិញក្រុមហ៊ុនរបស់គាត់នឹងតែម្ដងខ្នាតតូចវាមិនមែនមានទៅចែកចាយដល់ទូទាំងខេត្តរាជធានីទូទាំងប្រទេសណាបើកលក់ស្អីមួយនៅតំបន់ណាទំនិញហ្នឹងវាផ្ដោតទៅលើអតិជនតំបន់ហ្នឹងអញ្ចឹងងាយស្រួលបកាត់គេឈ្មោះអត់ទឹកស័ព្ទគេឈ្មោះអីផ្សេងៗក៏ងាយស្រួលបកាត់ដែរយល់បានអាហ្នឹងគឺជាផ្នែកមួយដែលយើងបង្ហាញសម្រាប់គុណសម្បត្តិចំណាយឯខោគេឈ្មោះវិញដោយសារតែក្រុមហ៊ុនហ្នឹងតូចអញ្ចឹងការតំណងប្រព័ន្ធតំណងអីផ្សេងៗជាមួយអតិថិជនជាមួយមនុស្សដែលជាប់ពាក់ព័ន្ធហ្នឹងគឺងាយស្រួលតំណងហើយតំណងឲ្យស្រួលបង្កើតគេឈ្មោះកិត្តិស័ព្ទភាពល្បីល្បាញការទទួលស្គាល់អំពីសំណាក់អតិថិជនផ្សេងៗសិតតែចេញមកពីហ្នឹងទាំងអស់ហ៎អាហ្នឹងយើងឃើញថាគុណសម្បត្តិចោះគុណវិបត្តិវិញបងអឺចិនជាហុកចិនជាស្អីជាគុណវិបត្តិមកចិនជាអឺចិនជាណាស្អីជាគុណវិបត្តិត្រេងវិសាលត្រេងវិសាលបាទបាទស្អីជាគុណវិបត្តិនៃអាជីវកម្មខ្នាតតូចគុណវិបត្តិហ្នឹងទី1វាមានភាពតានតឹងខាងគូក្បាលបាទហ្នឹងហើយហើយដូចបានតានតឹងគិតច្រើនត្រូវទិញវត្ថុធាតដើមទិញទំនិញគ្រប់តារពើខ្លះហ្នឹងរៀបរាប់មើលខ្លះតែធ្វើឲ្យគេតានតឹងអាជីវកម្មខ្នាតតូចហ្នឹងអ្នកគ្រប់គ្រងតែម្នាក់ឯង Yes very good ចង់មកទៀតដែលគាត់ប្រឈមមុខនឹងការគ្រប់គ្រងបញ្ហានយោបាយចិត្តការទិញបរិការថ្មីបាទទៀតការពង្រីកទំនិញឬក៏ការប្រែសម្រួលការទីផ្សារទៀតទៀតអត្រាបរាជ័យមកអត្រាបរាជ័យហ្នឹងដោយសារតែអាជីវកម្មខ្វះនៅគោលការណ៍3ទី1កង្វះដើមទុនទី2កង្វះបទពិសោធន៍នឹងទី3បទពិសោធន៍នឹងទី3កង្វះក្នុងការតាមឲ្យតាន់ការរីកចម្រើនអូខេណា very good ល្អណាល្អអញ្ចឹងដោយលោកចិនជាបានលើកអីថាការដែលត្រូវចាត់ទុកថាជាគុណវិបត្តិនោះគឺទី1 stress high stress level high stress level មានន័យថាកម្រិតនៃការតានតឹងផ្លូវអារម្មណ៍ណាខ្លាំងគិតមែនតើទៅឈឺក្បាលគិតអីលែងចេញដោយសារតែម្នាក់ឯងត្រូវរ៉ាន់ទៅលើកិច្ចការគ្រប់ប្រភេទទិញចូលលក់ចេញបរិការថ្មីបង្រីកសន្និទិការប្រែប្រួលតម្រូវទីផ្សារតកចុះកើនឡើងឲ្យតាមលក្ខណៈការគូគូប្រជែងអីអាហ្នឹងថាត្រូវគាត់គិតតែអញ្ចឹងធ្វើឲ្យគាត់ stress ហើយកត្តាបរាជ័យក៏អញ្ចឹងដែរកាលណាពេលខ្លះដោយសារតែសេដ្ឋកិច្ចរបស់យើងមានកម្រិតអញ្ចឹងភាពជោគជ័យនៃបរាជ័យជោគជ័យគឺមើលទៅឃើញតិចជាងបរាជ័យបើគាត់មិនបានគិតគូដល់ហើយការបរាជ័យនេះជាពិសោធន៍នៃអាជីវកម្មខ្នាតតូចគេមើលឃើញរឿងរ៉ាវ3ដែលធ្វើឲ្យបរាជ័យអាជីវកម្មមួយបរាជ័យទី1គេហៅថាកង្វះដើមទុនណា under capitalization under capitalization ទី2គេហៅថា managerial inexperience or incompetence មានន័យថាកង្វះនៅបទពិសោធន៍គ្រប់គ្រងទី3បាទខ្វះដើមកង្វះដើមទុនខ្វះបទពិសោធន៍ទី3គឺខ្វះការតាមដាននៅភាពរីកចម្រើនអញ្ចឹងសូមស្ដាប់ខ្ញុំបន្ថែមតាមពិតសិតនៅមេរៀនរំលឹកណានឹងរំលឹកមេរៀនតើបងអត់មានមើលទេប
រាជ័យរបស់ជីវកម្មត្រូវបានគេផ្ដោតលើ3ដែលថាជាបញ្ហាប្រឈមក៏ដូចជាគុណវិបត្តិនោះគឺទី1កង្វះដើមទុនកង្វះដើមទុនជាបញ្ហាមួយចម្បងមានន័យថាគាត់មិនមានលុយគ្រប់គ្រាន់នៅណាដើម្បីពង្រីកសក្តានុពលរបស់ខ្លួនទៅលើការផលិតទំនិញឬសេវាឲ្យបានកាន់តែច្រើនចូលទីផ្សារទេឬក៏នៅពេលដែលគាត់មានហានិភ័យជាពាក់លុយគេអីគាត់ពិបាករកលុយសងគេគាត់ម្នាក់ឯងម្នាក់ឯងចឹងខ្ចីលុយពីធនាគារគេក៏បានតែចាហើយបើគេគ្នាចាញ់គេខ្ចីម្នាក់15,000គេអាចពង្រីកក្រុមហ៊ុនគេបានសងគេរួចអញ្ចឹងយើងអាចនិយាយថាដើមទុនមានកម្រិតបាទដើមទុនមានកម្រិតទី1គឺកង្វះដើមទុនចំណែកឯទី2គឺយើងនិយាយអំពីខ្វះបទពិសោធន៍ទំបកាត់អាជីវកម្មថ្មីគឺត្បិតបីតែគាត់ឆ្លាប់ធ្វើការឲ្យគេមែនប៉ុន្តែរបៀបរបបនៃការគ្រប់គ្រងការសម្រេចចិត្តរបស់គាត់ណាអឺចំណេះដឹងចំណេះធ្វើសមត្ថភាពនៃការសម្រេចចិត្តការចរចាការគ្រប់គ្រងហិរញ្ញវត្ថុជាដើមឡាក់ឡាក់សត្រូវបានគេរាប់ថាមិនទាន់មានលក្ខណៈល្អប្រសើរអញ្ចឹងមិនទាន់មានលក្ខណៈល្អប្រសើរនៅឡើយហ្នឹងគេហៅថាកង្វះបែបវិសោធន៍ហ្នឹងជាបត់បែននៃការប្រើប្រាស់ការសម្រេចចិត្តការប្រើប្រាស់ហិរញ្ញវត្ថុភាពបត់បែនការប្រើប្រាស់ចំណេះដឹងអីជាដើមឡាក់ឡាក់សត្វតែត្រូវបានគេបង្ហាញថាជាគុណវិបត្តិនៃការខ្វះបទពិសោធន៍អកង្វះសមត្ថភាពក្នុងការតាមដានភាពរីកចម្រើនយើងមើលវាតម្រូវឲ្យគេភាពរីកចម្រើនរបស់អាជីវកម្មមួយស្ទុះទៅខ្លាយដូចជាគុណវិបត្តិបានគុណសម្បត្តិអាចខ្លាយដូចជាគុណវិបត្តិបាននៅពេលដែលអាជីវកម្មខ្នាតតូចរីកចម្រើនណាវាទៀមទាឲ្យម្ចាស់ហ្នឹងវាលះបង់ពេលវេលាដើម្បីធ្វើការគ្រប់គ្រងនិងត្រួតពិនិត្យជាក់លាក់ហើយវាពិបាកទទួលយកនៅភាពលះបង់ហ្នឹងពេលខ្លះខ្វះជំនាញខ្វះមនុស្សខ្វះអនធានអីការវិភាគប្រាក់ចំណេញអីជាដើមលក្ខណៈសុទ្ធត្រូវបានគេរាប់បញ្ចូលថានេះហើយបច្ចេកវិទ្យាវាចម្រើនដល់កម្រិតណាហើយគាត់ចាប់បានត្រឹមកម្រិតណាបើធៀបជាមួយនឹងគូគុតបច្ចេកសុទ្ធតែត្រូវបានគេបង្ហាញថាជាកង្វះនៅការតាមដាននៅភាពរីកចម្រើនរបស់ក្រុមហ៊ុនបាទអរគុណហ្នឹងគឺជាផ្នែកមួយដែលយើងបានលើកឡើងនៅក្នុងគុណសម្បត្តិនិងគុណវិបត្តិមើលមេរៀនមែនទេណាសុទ្ធតែមានក្នុងមេរៀនរបស់យើងដែរយើងអត់មើលតែអត់មើលអត់មានឲ្យឆ្លើយទេអត់មានឲ្យសួរឆ្លើយភាសាឥឡូវរបៀបនៃការចាប់ដើមអាជីវកម្មធុនតូចនៅពេលដែលចាប់ផ្ដើមអាជីវកម្មធុនតូចបងប្អូនទាំងអស់គ្នាត្រូវស្គាល់3ចំណុចសំខាន់ណាយើងបានដឹងហើយនៅក្នុងអាជីវកម្មខ្នាតតូចថាប៉ុណ្ណាកម្រិតណាអញ្ចឹងត្រូវឆ្លើយសំណួរ3ជំហានដូចខាងក្រោមទី1បងប្អូនត្រូវឆ្លើយថាសួរថាតើមុនបង្កើតអាជីវកម្មត្រូវគិតដល់អីចាំបាច់អ្នកចាំបាច់ត្រូវមានគំនិតថ្មីជាមុនសិនមានគំនិតថ្មីគំនិតបកើតថ្មីគំនិតដូចផ្ដើមត្រូវបានគេហៅថាជាគំនិតថ្មីមានអាជីវកម្មវាបរាជ័យមិនបរាជ័យក៏វាអាស្រ័យលើយើងអ្នកកាន់ដែរយើងអ្នកកាន់កាប់ពីអ្នកគ្រប់គ្រងដែរអ្នកត្រូវមានគំនិតថ្មីជាមុនសិនពោលគឺត្រូវកំណត់គោលដៅដែលអ្នកចង់ធ្វើគំនិតថ្មីហ្នឹងគឺគំនិតដូចផ្ដើមចង់ធ្វើអ្វីផលិតអីការបង្កើតអាជីវកម្មមួយដូចជាផែនការអាជីវកម្មដែលគ្រូដាក់ការងារធ្វើបានធ្វើដល់ណាអស់ហើយយើងណាអចាំបាច់បងប្អូនត្រូវតើដឹងថាតើយើងមានគោលបំណងអីជាក់លាក់ទៅលើអាជីវកម្មនឹងចង់ផលិតជាទំនិញឬចង់ផលិតជាសេវាយើងមិនមានគោលបំណងណាដែលប្រះចាកកាលណាបងប្អូនមានគោលបំណងប្រះចាកអំពីអ្វីដែលបានលើកឡើងនេះគឺមានន័យថាបងប្អូនកំពុងតែប្រះចាក់ពី business rule ហើយ business rule ក្បួនអាជីវកម្មអញ្ចឹងមានគំនិតហើយត្រូវបង្កើតថាខ្លួនឯងចង់ធ្វើអីបង្កើតគំនិតនេះគឺគំនិតដូចផ្ដើមចង់បង្កើតអាជីវកម្មសលេងណាគេនេះបិទសលេងនឹងក្តាងមិនសលេងនឹងក្តាងណាសលេងអីអ៊ូអគ្នាក្តាងសបាមអឺសំលេងអីគ្នាក្តាងបានសលេងណាសំលេងគ្នាក្តាងខ្លាំងមិនសលេងបាទអញ្ចឹងយើងអនុញ្ញាតបន្តទៀត
ដើម្បីកុំឲ្យខាតវាសំដែងពីខាងណាសំដែងហ្ឡូជួបតាញមើលដល់ណាគេធ្វើឲ្យសំដែងសំដែងកង់ហ្នឹងណាគេសំដែងកង់អត់បិទអឡូទាំងអស់នេះលឺខ្ញុំនិយាយទេលឺលោកគ្រូលឺអាលឺសំឡេងចេញពីណាមកបាត់ផងណាបាត់ផងកង់កង់ខ្ញុំបញ្យល់បន្តិចចំណុចទី2យើងនិយាយអំពីការបំផ្លែងអាជីវកម្មឲ្យទៅជាផែនការមគ្គុទ្ទេសក៍ផែនការអាជីវកម្មដែលយើងបានសរសេរអសភ័យយើងមានគាត់សរសេរអសភ័យប្រដាស់ចោលយើងត្រូវបំលែងចេញពីក្រដាស់ចេញពីសភ័យហ្នឹងឲ្យទៅជាការអនុវត្តឧទាហរណ៍ខែមករាទៅធ្វើអីខែកុម្ភៈទៅធ្វើអីខែមីនាទៅធ្វើអីខែមេសាទៅធ្វើអីយើងត្រូវតែនាំគ្នាកំណត់ឲ្យបានច្បាស់ណាអញ្ចឹងមានន័យថាអ្វីដែលសរសេរផែនការសរសេរក្នុងផែនការត្រូវតែយកផែនការហ្នឹងទៅអនុវត្តអាហ្នឹងគេហៅថាការបំផ្លែងចេញពីអីគេអាជីវកម្មផែនការអាជីវកម្មឲ្យទៅជាមគ្គុទ្ទេសក៍មគ្គុទ្ទេសក៍គឺជាផ្លូវតម្រាយសម្រាប់ដើរណាសម្រាប់បងប្អូនដើរហើយបើមិនដូច្នោះទេនេះវានៅតែរំខានសលេងខាងណានេះលេងសលេងខាងណាបတ်សលេងបတ်សលេងបတ်មូតលឺហ៎ណាបတ်សលេងបတ်សលេងពីណាគេបើកចោលហ្នឹងមិនឃើញទេអាឡូសលេងសលេងចេញពីណាមកសលេងណាចោលវូវូនេះនេះពីណាគេឈ្មោះអីគេនេះអឺទូចផានិតទូចអាឡូផានិតផានិតបានបានលោកគ្រូសលេងចេញពីខាងយើងសលេងណាអូបងហាលោកគ្រូណាបាត់បាត់សលេងបាត់មូតណាឃើញទេចឹងបានវាអត់លឺអញ្ចឹងបន្តទៀតដាក់ខ្ញុំបញ្យលបន្ថែមស្អីគេដែលហៅថាចិត្តទី2ចិត្តទី2គេនិយាយអំពីផែនការអាជីវកម្មមានន័យថាបំផ្លែងអាជីវកម្មផែនការអាជីវកម្មឲ្យទៅជាផែនការមគ្គុទ្ទេសក៍បើថាឯកសារដែលយើងរៀបចំនៅក្នុងផែនការអាជីវកម្មនឹងហើយយើងត្រូវបំលែងវាឲ្យទៅជាផ្លូវដើរសម្រាប់អាជីវកម្មយើងណាខ្ញុំលើកឡើងឧទាហរណ៍ខាងលើមិញហើយមួយទៀតចុងក្រោយគឺយើងត្រូវតែដឹងអំពីទម្រង់អាជីវកម្មទីចុងក្រោយសម្រាប់ចិត្តលើទម្រង់អាជីវកម្មតែយើងចង់បើកវាជាឯកកម្មសិទ្ធិសហកម្មសិទ្ធិឬក៏សាអាជីវកម្មណាស្អីគេជាឯកកម្មសិទ្ធិឯកកម្មសិទ្ធិមានម្ចាស់តែម្នាក់ស្អីគេសហកម្មសិទ្ធិម្ចាស់ចាប់ពី2អ្នកឡើងពីអ្នកឡើងទៅចឹងណាអញ្ចឹងយើងត្រូវតែសម្រាប់ចិត្តទៅលើទម្រង់ហើយប្រភពធនធានដែលយើងបាននឹងមកពីណាហើយក៏ត្រូវពិចារណាលើវិធីសាស្ត្រមសួរបាយជីវកម្មដែរថាតើយើងគួរដំណើរការទៅលើអាជីវកម្មប្រភេទណាបកើតថ្មីទិញស្រាប់ឬទិញសិទ្ធិពិសេសអាជីវកម្មហ្នឹងណាអញ្ចឹងឥឡូវយើងមើលផែនការអាជីវកម្មពីរៀបរាប់ទី1កំណត់គោលដៅរបស់ក្រុមហ៊ុនទី2ការវាតម្លៃការប្រកួតប្រជែងជាដើមហើយមួយទៀតការព្យាករចំណូលចំណាយណាចំណូលចំណាយ
อันนั้นโดยของแผนการชีวกรรมอ่ะยืดไงตีมันประมูลแผนการชีวกรรมยืดหนึ่งไงตีแบบใบขายประมูลอ่ะเราคือตอนนั้นตอนมันคืนนี้มูติดสักใดสังขัยประดิบัติสักใดสังขัยประดิบัติก็ให้ตา executive summaryวิจิกาปัญญุลสังขัยในละขณะเซ็งๆได้ในยี่ยมปีพันกาชีวกรรมปูลคือบางแห่งมีปอร์มินมันบางแห่งมีปอร์มินหนุ่มอัตเต้ปนท้ายอาณาญาตอ้อยที่บ้านดังชีดมบงเนาะไว้ได้ชีอาชีวกรรมมีนมุ้ยได้จังฝืนจิตุเต้ปัญญุลสังขัยปั๊มปรามจนดปรามจนดต้องคือจีพนายกระบะชีวกรรมพันกาชีวกรรมตีมุ้ยกิจการศาสนาตีนอาชีวกรรมปีปอร์นี่อาชีวกรรมบทพาร์ดุสิวากรรมเดียร์ยังมีนนะใส่เตี้ยตีปีจึงออลบางฮางปีกรมหุ่นถ้าหัดไว้บานทียังตัวบานถ้าไปยาวมาโยพริบเนี่ยหรือกูกูไปเจอปีใบยังยังปีกาพิเกอร์แรงเท่าชีกอรังทุกคือจึงอลบังหาอย่างปีปัญหาสำคัญสำคัญในรังทุกโดยเฉพาะการลุ่มประจำนั่งลมโฮใส่ประให้นังพอตลอดในการวิ่งอยู่จังเมียท่าจำนั่งบ้านประมาณครองระยะปีชั่งกลางใบชั่งกลางในอาชีพกรรมนั้นยิ่งจำนั่งบ้านประมาณนั้นยิ่งจังลึกหลังปรับใจจังนะฉะนั้นตีบุญใส่ได้ตรการรังทุกสำหรับการรังทุกอันยิ่งทันจังนั่งกินใจกี้กินใจอย่างปีfinancial requirement តើយើងគូបញ្ជាក់អំពីបញ្ហារ៉ាំងវត្ថុដូចជាការចាប់ផ្ដើមការចាប់ពង្រីកអាជីវកម្មពយល់ថាតើដើមទុនរបស់ម្ចាស់នឹងបានមានប្រមាណត្រូវការប្រមាណតាមរយៈអ្វីហើយធ្វើប្រើប្រាស់យ៉ាងដូចម្តេចនៅពេលយកដើមទុននឹងទៅប្រើចំណុចទី5គឺយើងបង្ហាញអំពីស្ថានភាពអាជីវកម្មបច្ចុប្បន្នគេហៅថា current business position ពន្យល់អំពីការវិវត្តនៅក្នុងក្រុមក្នុងនោះក្រុមហ៊ុនរបស់យើងក្នុងក្រុមហ៊ុនហ្នឹងជោគជ័យបរាជ័យយ៉ាងដូចម្តេចសក្តានុពលទាំងអស់នោះត្រូវគិតពីបតង់បតង់គឺលិខិតអនុញ្ញាតឲ្យបើកអាជីវកម្មហើយនឹងគំរូផលិតផលគេហៅថា prototype ហើយទីតាំង location នឹងផ្សេងៗដែលពាក់ព័ន្ធឥឡូវយើងចូលដល់ការវិភាគ SWOT ខ្ញុំបញ្យល់ការវិភាគ SWOT នឹងមួយទៀតគឺទុកឲ្យបងប្អូនអរគុណមើលខ្លួនឯងបានណាខ្ញុំបញ្ចប់ដើម្បីយើងចូលទៅមេរៀនទី4ស្អីគេដែលហៅថាការវិភាគ SWOT ណា SWOT SWOT analysis នៅក្នុងចំណងជើងវាដាក់ថាការវិភាគស្ថានភាពឬស្ថានភាព situation analysis ណា situation analysis ការវិភាគ SWOT គឺជាកត្តាចម្បងសំខាន់មួយសម្រាប់អាជីវកម្មគេធ្វើយ៉ាងណាសង្ខេបថាតើស្ថានភាពអាជីវកម្មនោះទៅយ៉ាងដូចម្តេចហើយคล้ายទៅជាយ៉ាងដូចម្តេចការវិភាគ SWOT វាត្រូវការលក្ខខណ្ឌ2ទី1គឺត្រូវការលក្ខខណ្ឌខាងក្នុងនិងទី2លក្ខខណ្ឌខាងក្រៅគេហៅថាបរិយាកាសខាងក្នុងនិងបរិយាកាសខាងក្រៅស្អីគេដែលហៅថាបរិយាកាសខាងក្នុងខាងក្នុងនោះគឺក្នុងក្រុមហ៊ុននឹងឯងវាមានបុគ្គលិកវាមានយុទ្ធសាស្ត្រគ្រប់គ្រងវាមានអតិថិជនកំពុងដល់ប្រើប្រាស់ផលិតផលសេវាអ្នកគ្រប់គងអីផ្សេងៗហ្នឹងណាគូនយោបាយរចនាសម្ព័ន្ធគូដៅណាឹងគេហៅថាវប្បធម៌ការងារវប្បធម៌ការងារគេនិយាយពីរបៀបរបបធ្វើការងាររបស់អង្គភាពមួយអញ្ចឹងអាទាំងអស់ហ្នឹងគេហៅថាជាអីគេអាហ្នឹងគេហៅថាជាផ្នែកខាងក្នុងចូលបរិយាកាសខាងក្រៅគេនិយាយទៅបរិយាកាសខាងក្រៅបរិយាកាសខាងក្រៅគេនិយាយអំពីនយោបាយនិយាយអំពីសេដ្ឋកិច្ចខាងក្រៅនោះខាងក្រៅក្រុមហ៊ុនទាំងអស់នេះគំនិតណាបាទផ្ដោតលើខាងក្រៅក្រុមហ៊ុនកត្តាសេដ្ឋកិច្ចកត្តាបច្ចេកវិទ្យាកត្តាប្រកួតប្រជែងធនធានធម្មជាតិណាតែទៀតបច្ចេកវិទ្យាយើងបាននិយាយហើយសង្គមវប្បធម៌ច្បាប់រដ្ឋាភិបាលអីជាដើមឡើងឡើងត្រូវបានគេនិយាយថាជាបរិយាកាសខាងក្រៅក្រុមហ៊ុនណាបរិយាកាសខាងក្រៅក្រុមហ៊ុននេះគឺជាផ្នែកមួយសំខាន់ដែលគេត្រូវវិភាគពីព្រោះវាអាចនឹងប៉ះពាល់ដល់ក្រុមហ៊ុនពីព្រោះវាយើងមិនអាចគ្រប់គ្រងបានទេប៉ុន្តែយើងអាចតាមដានបាន
ដោយសារតែវានៅខាងក្រៅលទ្ធភាពរបស់យើងនៅខាងក្រៅពីសមត្ថកិច្ចរបស់យើងណាឧទាហរណ៍កត្តានយោបាយយើងអាចគ្រប់គ្រងវាបានទេកត្តាសេដ្ឋកិច្ចរបស់ប្រទេសយើងមិនអាចគ្រប់គ្រងវាបានទេកត្តាបច្ចេកវិទ្យាគឺយើងមិនអាចគ្រប់គ្រងវាបានដែរព្រោះវានៅខាងក្រៅក្រុមហ៊ុនយើងយើងគ្រាន់តែទិញបច្ចេកវិទ្យាមកអំពាក់ប៉ុន្តែត្រង់វារីកចម្រើនប៉ុណ្ណាអនថយប៉ុណ្ណានៅខាងក្រៅដៃរបស់យើងទាំងអស់ណាអាហ្នឹងគឺជាផ្នែកមួយចឹងបានយើងត្រូវចាំដែរអញ្ចឹងចេញពីនឹងមកវិភាគ spot spot analysis spot ហ្នឹងអសូវ s មកពាក្យថា strength ចំណុចខ្លាំង w មកពាក្យថា weakness w weakness o មកពាក្យថា opportunity o opportunity ឱកាសណាហើយនឹង t មកពាក្យ threat threat ហ្នឹងមកពាក្យថាការគំរាមកំហែងឬបញ្ហាប្រឈមណាអញ្ចឹងការវិភាគ SWOT មានន័យថាគឺជាការវិភាគទៅលើចំណុចខ្លាំងចំណុចខ្សោយឱកាសហើយនឹងការគម្រាមកំហែងតើអ្នកទាំងអស់គ្នា SWOT ហ្នឹងអាចសរសកាត់វា SWOT S មកពី strength W មកពីថា weakness ហើយដល់ពេល O មកពីថា opportunity ហើយ T មកពីថា threat ដល់ហើយអញ្ចឹង threatអូខេយល់បានអត់នេះបងប្អូននេះតើណាហេឡូអត់ឮទេលោកគ្រូនិយាយទេឮដល់ឮលោកគ្រូតាន់ណាយ៉ាងតាន់ណាណាតាន់តាន់អត់មើលសភុខ្លួនឯងមើលស្ដាប់វីដេអូឃ្លីបអីមិនធ្វើម៉េចទេណាយើងឥឡូវតើការវិភាគចំណុចខ្លាំងគេផ្ដោតទៅលើអីខ្លះចំណុចខ្លាំងណាចំណុចខ្លាំងដែលយើងមើលឃើញគេនិយាយអំពីអីផ្នែកចំណុចខ្លាំងនៅខ្សោយគឺជាបរិយាកាសខាងក្នុងរបស់ក្រុមហ៊ុនតាមរយៈតំណងរវាងក្រុមហ៊ុនអ្នកគ្រប់គងអតិថិជនភាពខ្លាំងកើតចេញមកពីធៀបទៅនឹងគូគប់ប្រជែងរួមមានចូលមានភាពងាយស្រួលខាងដល់ដើមទុនបើយើងដើមទុនយើងមានច្រើនយើងខ្លាំងមួយតំណងល្អជាងល្អជាមួយអ្នកគ្រប់គងក៏ចាត់ទុកថាខ្លាំងដែរអតិថិជនមានលក្ខណៈពិសេសណាផលិតផលខុសពីគូគុតប្រជែងខុសហ្នឹងខុសមែនខុសអន់ខុសខ្លាំងវាមានលក្ខណៈពិសេសខ្លាំងជាងអញ្ចឹងណាហ្នឹងហើយដែលបង្ហាញអំពីគេហៅថាគេហៅគេគេហៅថាជាចំណុចខ្លាំងរបស់ក្រុមហ៊ុនទីតាំងល្អអញ្ចឹងស្របទៅមានទីតាំងល្អមានដើមទុនមានការតំណងល្អផលិតផលមានប្រៀបឈ្នះគូគួតប្រជែងទាំងអស់ហ្នឹងហើយដែលគេហៅថាជាទីអីគេជាចំណុចខ្លាំងរបស់ក្រុមហ៊ុនទុយទៅវិញវាក៏អាចទៅជាចំណុចខ្សោយដែរនៅពេលចំណុចទាំងអស់ហ្នឹងវាអវិជ្ជមានឧទាហរណ៍ដើមទុនអត់សូវច្រើនចំណាយខ្ពស់ប្រជាប្រិយភាពរបស់ក្រុមហ៊ុនទាបកង្វះដើមទុនដុល្លារវិនិយោគបន្ថែមអញ្ចឹងត្រូវបានគេកាត់គេចាត់ទុកថាអីគេហ្នឹងត្រូវបានគេកាត់ទុកថាជាបាទជាចំណុចខ្សោយចំណុចខ្លាំងក៏អាចទៅចំណុចខ្សោយខ្សោយក៏អាចទៅជាខ្លាំងអាស្រ័យលើថាតើចំណុចហ្នឹងជាវិជ្ជមានឬអវិជ្ជមានបើវាជាចំណុចវិជ្ជមានចំណុចវិជ្ជមានគឺនោះគឺជាចំណុចខ្លាំងប្រសិនបើវាជាចំណុចអវិជ្ជមាននោះគឺជានៅខ្សោយយល់បានទេចំណែកឯការគម្រាមកំហែងនឹងឱកាសនឹងការគម្រាមកំហែងវាជួបជាមួយនឹងរឿងទីនៅពេលដែលយើងខ្លាំងគូគុតប្រជែងរបស់យើងខ្សោយនោះហើយគឺជាឱកាសរបស់យើងនៅពេលដែលយើងមានលទ្ធភាពធ្វើឲ្យចេញតែដៃគូរបស់យើងអាចធ្វើចេញនៅលើរឿងដូចគ្នាហ្នឹងមុខងារដូចគ្នាហ្នឹងអានឹងហៅខ្លាំងគេហៅថាជាឱកាសរបស់យើងចាប់ទីផ្សារទុយទៅវិញនៅពេលដៃគូប្រកួតប្រជែងរបស់យើងគេខ្លាំងយើងខ្សោយជាងគេគេចាប់ទីផ្សារបានល្អជាងគេមានឱកាសច្រើនជាងយើងនោះវាជាការគម្រាមកំហែងរបស់យើងខ្លាំងរបស់គេគម្រាមកំហែងរបស់យើងខ្លាំងរបស់យើងគឺជាការគម្រាមកំហែងរបស់គេគេនោះគឺគូប្រកួតប្រជែងគូប្រកួតប្រជែងអូខេតើអ្នកយ៉ាងអស់នេះហើយចេញមកមានជនធានអាជីវកម្មមានអីច្រើនណាស់ណែយុទ្ធសាស្ត្រជីវកម្មវាធ្វើម៉េចទិសដៅគូម្ណងយុទ្ធសាស្ត្រណាគម្រោងហេរ៉ាំងវត្ថុ
financial projection ในจีดามที่บ้านเลือกลางในท้องดิจิทัลการจดบัญชีการกรมพลในจังหวัดมือทุนในบางจังสำหรับมีเรียนที่บุญที่บุญยังไงที่ใบที่ยิ่งดุมเล็กให้นักบัตรไทม์สังไทประจอบปนังแล้ววิธีการนี้สำนูมีสำนูไอ้เลือกสู่มาไอ้อายิ่งดุมเพียรสามเรียนที่บุญต่อติดยิ่งเช่นมุกติมือยำสับสกินมวยต่อเนี่ยบางมุกบาเช่นมุกเช่นมุกว่ายำสับสกินมวยนะเช่นมุกว่าเช่นมุกต่อเนี่ยบ่าจริงมาบ้านมาเนี่ยไอ้ตัวโปรนกดอกไอ้ดอกนะพี่นาเนาะโชว์เรียนยืดยืดได้ยังนะอาลีซาหาอัดลื้อลีซาหายอัดลื้อเชงโจด้วยอัดเลยลีซาปีมันลื้อจังกี่เชงโจตือเฟรชเวียมุ้ยปีใบโอเคจำติดร้านนะบับจังมาสดกลิ่นมันทมนะโอเคบางหมกได้เหมือนมาจันดีซาน่ะมวยปีใบสกรีนดักนึดักทมมวยมั้ยน่าเกินนี่ว่าดื้อนะยังมุ้ยได้โจทย์เทเลกราฟมาด้านในมั้ยปีนาเตียนนี่สิไม่สิไม่ลางกอลลางเลือติกโอเคได้เตน่าอ๋อให้โจมุกอ๋อฮะกินหัวสอดสกรีนยังพ้องเจสอดสกรีนอัดนะเจสอดสกรีนเจสอดสกรีนอัดสอดสกรีนยังพ้องเจสอดสกรีนอัดงัดจีบยังฮัลโหลเจสสินสอดสินสอดเจสส
chăng dừng à chào mừng nhóm soft skin và thay mối tiệt à dừng châu điền vịnh hay giờ vật miền này giờ vật miền này hay sẽ lấy nhà xây bánh ha trao định muốn đi lấy rồi à đi ra mời thọ đi ra đọc họ là đi ra mối ốc khổng bạc người thông thống mà โอเคจังยังประต่อติดนะประต่อติดแล้วมือบทมีนสันจังมือบทมีนสันมวยตีใบมวยนักเตะตาหายสกินจานติดแกงคอมเตอร์มาแล้วบทมีนติดสันจังยังโจดอไปเพื่อซาเมรินติบุญนะให้ยังมีบานโจประลองโจไอ้ไฮออกนี่นั่นอ่อนเนี่ยบริเวณตีปีดตีใบบานโจประลองนะลีซาสะเรือนบานโจประลองสะเรือนตาอันนี้บานสามสับมวยเนี่ยเอาสามสับปีเนี่ยทันดันทันดันบานสามสับสามสิบใบเนี่ยสามสิบปีเนี่ยนะจูงจ้ะต่อต่อติดเลยเรียงตีมุ้ยต่อเลยเรียงตีดำเปิลมาเลยนาคลาเมาอังไม่มาเว้ยเลข13ลูกครูเลข13จนเจียเตียดมาเลข4ลูกครูเลข4เตียด14ลูกครูมาตอนนั้นเลข1เลข5เจวนาวีเป็นหน้าตดมนเจวนาวีนาวีแต่หน้าตดมนนาวีเจวนาวีนะตัดมนโจตาชาโจแบบคืนของนี่ตาเตียนเลยประมุยมอดไปมุยอ่อนเชื่อเฮาเลยตับมุยตัวเมนได้ตาบ้าเลยตับมุยตับประมุยอ่ะกระดังใส่เลี้ยนั่งไงเตียนเลยมันเตียนเข้มย่อมอดเข้มย่อตับปลากูเลยตับปลากูมันเตียดเลยมาเตียดปาลินมาออดเลยดับบุญมาเดอิมิงกวงเลยดึงผมบุญน้อยมิงกวงหักสิไม้ไม่กูหักสิไม้อันน้อยไงไม่ไม่อ่างใหม่มาได้อ่างใหม่อ่างใหม่มาได้อ่างใหม่หมดคืนนี้อ่างใหม่เลขเรียง18ดอ42เลข32ครับเลข32ទៀត28เลข27ครับ27 28 21ลูก28ได้โจซะตําโจมานั้นเพียนสภี
ទៅណាដែលឃើញអត់ឃើញខ្ញុំដែលឃើញមើលខ្ញុំអូនេះអត់ទុំច្បាប់ទៅពីហើយបាទគ្រូបាទសុំសួរមួយមែនមិញលោកគ្រូសួរសំណួរខ្ញុំមិញខ្ញុំសុំច្បាប់បន្តែខ្ញុំប្រាប់ប្រធានធ្នាក់ខ្ញុំឆ្លើយសំណួរទៅតែលោកគ្រូអត់ឮមិញលោកគ្រូសួរថាអឺលោកគ្រូឮបងស្ដាប់ហើយខ្ញុំចូលរហូតតែលោកគ្រូឈ្មោះគេនោះខ្ញុំឈ្មោះពៀនសុភា28លោកគ្រូយ៉ាបើលើកមុខអតិថិសប្ដាហ៍មុនណាសប្ដាហ៍មុនចូលដែរលោកគ្រូថាអាហ្នឹងនេះលោកគ្រូថាហ្នឹងអត់អីចឹងលើកលែងគ្រូថាឲ្យតែតោះទៀត21ចាំលោកគ្រូ21សិន25ទៀតមកណានទៀត31លោកគ្រូ31ទៀត24លោកគ្រូ24ឃើញមកម្ដងពីរដងទាំងហ្នឹងទៅណាដែរឃើញចូលហ៎ចូលតាលោកគ្រូតាខ្ញុំបាក់មួយបាក់គ្រូហើយនេះអានេះអានឹងអដឹងនេះអានឹងទទួលខុសត្រូវខ្លួនឯងហើយបិទបើកខ្លួនឯងអត់ស្ដាប់ទៅលេងអញ្ចឹងហ៎អូថ្ងៃនេះបើកវីដេអូអត់ទៅបើប៉ាយ34មកអស់ហ្នឹង40មក40ទៅសារិនចាន់ដេវីតបាទទៀតអស់ហ៎35មក35ព្រំចម្រើនពុំលីសា36អត់មានឆ្លើយចឹងពុំលីសាអត់ឆ្លើយអត់មានលេខ43ដល់69 53លោកគ្រូអា3ទៀតប្រខូន63 63ទៅណាទឹកមុន63ដែរចូលលួចចាត់លើសម្លេងធូរប្របាក់ចូលក្រោយដឹងទៅចូលអត់លើសម្លេងចេញវិញចាំចូលម្ដងទៀតលើហ៎ខ្ញុំចេញចូល3-4ដងអាហ្នឹងមកវាអត់អ៊ីនធឺណិតអ៊ីនធឺណិតដែរអ៊ីនធឺណិតចុងអាហ្នឹងមិនបានលឺមកពីអ៊ីនធឺណិតយើងអត់មានហ្នឹងតែអត់អ៊ីនធឺណិតដើររួចទេអត់លឺសម្លេងទេអត់ទៀតលេខរៀងមកលេខរៀងលេខរៀង51លោកគ្រូមួនណាក៏ព្រោះហ្នឹងមកណាវធីមួនកោកហុកសម្លេងព្រោះអាហ្នឹងវាចូលមកដល់ស្មារតីណាបែងក៏ហ៎ទៅចូលមកធ្វើគីងតងាត់អាបែងមកទៀតលេខនាង43ដល់69អីលឿនតិច60លេខលេខហៀងណាលេខហៀង51 59 59យ៉ាងជំនួន60ទៅព្រោះអោឆ្លើយអោមើលអីច្បាស់លាស់ម្នាក់ម្នាក់ដល់ហើយទៀតលោកគ្រូ51លោកគ្រូ51លោកគ្រូ54ហើយហើយ54ហ្នឹងឆ្លើយប្រហែលដង54ហ្នឹង60ទៅព្រោះ60តាទៀត62តាទៀត57គូ57ទូចមនុស្សទូចមនុស្សអត់ដែរឃើញមករៀនសាស្ត្រខ្ញុំចង់ឯហ្នឹងនេះ47គ្រូ47 57 47អារួចមិញហើយ57ឯងមិនដែរក៏អាមែនទេណា47ស្រេនវិសាលទៀតលឿនអស់នៅតើគ្រូចេញផុតបបាក់ឋានចូលវិញពិបាកណាហើយសង្កេតនេះក៏ឃើញនេះឃើញមករៀនមកឃើញឆ្លៅអញ្ចឹងស៊ូម៉ារីយ៉ាយីជឿនអីគេនេះអាម៉ាស់អាណាអីគេដល់
51 ហើយណាលោកគ្រូ51ណាបើយើងទាំងប្រាប់ខ្ញុំផងខ្ញុំប្រាប់ហើយហើយហើយគ្រូសាភឿនធឿនសាភឿនតទៀតសុតចន្ទ្រាមកដែរអលឿនអ្នកអត់ទេផ្សេងទៀតណាចូលខមមិនណីណានេះមើលលេខ9បើណាគេលេខ9ខ្ញុំអត់មានដេករៀងទេលេខ9ខ្ញុំលេខ9លោកគ្រូអានឌីសាមិនអាចនិយាយកើតអត់មានមាត់មិនបាននិយាយចេញហ៎ខ្ញុំនិយាយទៅលោកគ្រូអត់លើ slow internet internet 36លេខ9អើយអញ្ញាលេខមានណា36សតសោះតៃសាយាលោកទៀត45លោកតាជួយប្រោះកូនចៅផងបែងហើយអញ្ញាប្រោះរត់36ទៀតបោះអស់ណាអឺអបតមានបានសម្រាប់ហើយម្នាក់ម្នាក់ហ្នឹងអញ្ចឹង70 71វត្តសុកណាងមកសុកណាងប្រធានធ្នាក់អនុប្រធានណាវត្តសុកណាងលោកគ្រូយូស្មាអេវិទ្រីយ៉ាលោកគ្រូបាទខ្ញុំស្មាអេវិទ្រីយ៉ាលោកគ្រូស្មាអេវិទ្រីហ្មងស្មាអេវិទ្រីយ៉ាតែខ្ញុំអត់ស្គាល់លេខរៀងលោកគ្រូអូស្មាអេវិទ្រីយ៉ាហ្នឹងហ៎ចាលោកគ្រូខ្ញុំអត់បានចូលរៀននៅសាទូរស័ព្ទខ្ញុំបាត់ទៅហើយដល់ពេលខ្ញុំទៅទិញថ្មីមកចង់ប្រអួតទូរស័ព្ទហ្មងអញ្ចឹងជំនឿអីគេអត់ទេលោកគ្រូខ្ញុំមិនប្រាប់លោកគ្រូខ្លាចលោកគ្រូថាឲ្យអ៊ីស្លាមហ៎ចាលោកគ្រូចេញមុខនេះមើលសុំមើលមុខទៅបាទលោកគ្រូទូរស័ព្ទបើកកាមេរ៉ាអត់កាន់មកខ្ញុំបើកណាស់ដល់ពេលហើយវាដាក់អត់កាន់44លេខនេះហ្នឹង44ចាំចាលោកគ្រូលោកគ្រូខ្ញុំលេខដើមផ្ទះលោកគ្រូខ្ញុំអត់សូវមានសេវាស្ដាប់គ្រូទេអត់សូវបានលោកគ្រូពីណាគេនោះខ្ញុំសំកេតលោកគ្រូលេខរៀងទី64នោះសំកេតមានសេវាគ្រូមានសំកេតទៀតមកសំកេតសំកេតអីសំកេតហើយហើយ64ហ្នឹងតាទៀតឈ្មោះណាទៀតកូនចៅតាស្អីណាស់ណាអត់មានលឿនខ្ញុំអត់ខ្ញុំអត់មានលេខរៀងថ្ងៃមិនបាច់ទេអវត្តមានឡើងធ្វើប៊ីកហមពេញហ្នឹងហើយហើយឈ្មោះខ្ញុំមាននៅក្នុង link ដែរហ្នឹងឈ្មោះ e-learning ដែរអាឈ្មោះវាឃើញនឹងឈ្មោះនឹងចូលមកប្រកបអត់មានឈ្មោះមែនមែនទេខ្ញុំចិត្តពាក្យយល់ព្រមហើយតាខ្ញុំមានអត់ឃើញមែនខ្ញុំចិត្តពាក្យយល់ព្រមហើយហើយខ្ញុំចូលអ៊ីដល់នឹងរត់ណៃអូអានេះអី38នេះហ៊ុនវិធីនឹង38ហ្នឹងអាចេញមុខមើលតែចេញមុខមើលខោកមកដៃមើលចេញអត់កើតទេតាម desktop ហ្នឹងមែនអីទេអូខេបាទអ្នកដទៃផ្សេងអស់ហ្នឹងអាចារ្យណាឥឡូវយើងចូលមានទី4បន្តទៀតលោកគ្រូលេខរៀង35លេខរៀង35អីណា35 35លេខគូសហើយមែន35ឈ្មោះព្រំចម្រើនធីកហើយហើយអូខេអញ្ចឹងយើងអនុញ្ញាតចូលទៅមានទី4ណាពីប្រាប់បន្តទៀតឥឡូវមុននេះខ្ញុំសូមលឹកបន្តិចផែនការការងារយើងមានគិតពីថ្ងៃហ្នឹងទៅ3ថ្ងៃណាពីថ្ងៃហ្នឹងដល់ថ្ងៃ3ប្រឡងណាប្រឡងមេរៀនទី2និងមេរៀនទី3ខ្ញុំបានបើកជូនហើយបានបើកជូនហើយហើយគ្រប់ថ្នាក់ទាំងអស់អញ្ចឹងប្រធានថ្នាក់ជួយប្រាប់គ្នាយើងបន្ថែម alert តាម Telegram ឬក៏មសួរបាយណាមិនដឹងទេធ្វើម៉េចឲ្យគ្នាយើងទាំងអស់បាន
จประลองกรุบกรุบนี่มีเรียนตีปีตีใบดำใบดังปีสมัติมีคนอ้างทายยิงเจ็ดดังปัญหาหายคอมเพล็กนะโจปปอนตีมีเรียนอ่านนะอัปโหลดเบียตีนี่ดาวน์โหลดเบียยมอ่านอันนั้นมวยย้อมตลอดอัดปังฮันคลายได้ปีปลุกคลายให้นักสืบเพื่อการได้เรียนเรียนได้ยมตกอากาศนั่งไอโฟนนั่งออกเนี้ยมือสืบเพื่อจังยังบัดคือปังฮันคลายไอ้ที่ปรีเปรย์เลยอ่ะเด้นะจังมีนสะเพอหนึ่งได้กรุบกรุบเนี้ยนะดำใบชาวชลองเนี้ยดำใบสูนอมใบเซ็งเซ็งขนมกะในได้ยมช้อนยมสูยืนนะไปยืนช้อนยืนสูยมขนมกะในยืนมันเจ๊ตั้งปียืนติดโดนปุ๊ดทีนั่นนะก็ชลาวอันนั้นมวยเตยไอ้มวยเทียดอาซาโจตัวมือวิดีโอคลิปวิดีโอคลิปนั้นยังบางพรามเมรีนายหยุดมันโดยยงโฟเวิร์ดแต่ไทม์มาตีดตามปัดในของกรุ๊ปไปยังเมรีนายยังแพ้ใครเนี่ยทำไมโจเดินมือมันขึ้นยังจะโฟเวิร์ดแต่ไทม์ลังวิ่งเตยนะยังเมียนวิดีโอคลิปยังเมียนวิดีโอคอนเฟอเรนซ์ให้วิดีโอคอนเฟอเรนซ์นั้นจะจบยังดักไปโจของนิตีดไปโจของกรุ๊ปเทเลกราฟมาตีดจังสมตามด้านนะการศึกษาระบายยังไงบานเตียงตรวจนะการโจเรียนการโจประลองการโจมือวิดีโอเพียงเซนสำคัญนะนั่งไงนั่งมวยเตยในชนิดมวยเตี้ยสมกรมซาวัตมีนเป็มุกวิชีครูนากระดาวอีเมนแต่ยอมเองไทยยอมสมคุยจำยอมบางตั้งวิมังเปิลเชียงแต่บางวิดีโอจำยังคืออย่างลีซาคือไอโจมอยมจะสดสกรีนดักเอาหรือเทเลกราฟเอาตั้งอัดตั้งคือเนี่ยโจโจติติ๊กนะชัดโจมุนมองแล้ววิจารณ์ยืนได้ยังดำเฟอร์กลาแม่นตายไปยิงบากมอให้เงาะไปละลิงเอาดิไปละลิงเอาเบียดบานวัตมีนนี่ก็ยังโจแบบป้อนมันบานวัตมีนยังโจโจล็อกอินมันบานวัตมีนนะโอเคนั่งประจำงานประจำให้กิจการสาวชิวหัวมิเซอร์กิมหัวบานประมูลกิจการสาวจิ๋วบอกมิสัตยืนบานออกนั้นยาวหมดงานยามนั้นเล่นเครื่องมือแบบงานม้อยลูกครูไม่จังไม่บานเลยแต่ไปเครื่องทำงานมันติ้งบานนั้นบานบานบานอาทิตย์วีมันจำบัตรยีบรูจมุยวีเดียมรู้คลาใหญ่เวียคลาเวดังครูนาซาดบานมนุคลาเวดังโอเคชีสไลต่อติดไปชีสไลแบบดึงสเลงโจยมันทางกรมพลนาเกตเอมันยังมันโอเคฮัลโหลลืมยมใหญ่ไหมลูกครูลูกครูลือได้ที่เชิญบ้างมาอะไรกระดามพญาประตูเตี้ยบอมแม่ไม่ลูกครูบ่าบอมแม่กระสุนถ้าเคยชุมกันนักนงจีเหลี่ยเรียงพองครูชุมอะไรกันนะสามสุกสามสุพีสามสุพีบ้านสามสุพีเอ๋บ้านครูบ้านสามสุพีสามสุขีไอเดียห้ามเปิลบุญหกบุญครูจุดสัญญมือมือสามสุขีมีนอ่ะ
ខ្ញុំព្រោះមើលតែអត់ឃើញមានលោកគ្រូមានភិនសុភាអាចចង់កត់ថែមឯគាត់មានអីមកគាត់ទំចោគាត់ទំចោគាត់ហ្នឹងលេខរៀងទី72អញ្ចឹងណាបាទបាទបាទសេស្ពែលខ្ញុំតិចមក3សល់អាមូលគ្រូណាទៀតសល់អូពោះពោះអាប្រុសស្រីប្រុសលោកគ្រូប្រុស ID 57ទៀត969លោកគ្រូ969បាទជំនាញអីគេគ្រប់គ្រងគាត់ថាគ្រប់គ្រងអូខេគាត់ថាគាត់ទៅដោលគ្រូទៅពេលអត់ឃើញក្នុងលេខរៀងអូហ្នឹងហើយត្រឹមត្រូវហើយទៅដោអញ្ចឹងហើយដោអត់មានទេអូនណាបាទបាទអូខេហ្នឹងហើយចង់លេខរៀងគាត់គឺ72ត្រូវគាត់ផងបាទលោកគ្រូបាទបាទបានអត់ដឹងមិញខ្ញុំនិយាយដល់ណាមិញនិយាយដល់តកតងរឿងប្រឡងរឿងរៀនសូត្រហ្នឹងណាចូលឲ្យបានទៀងទាត់ហើយកុំស្ដីបន្ទោសថាខ្ញុំមិនដឹងផងកន្លែងអត់មាននេះហើយអឺជីវិតជាអ្នករៀនតាមអនឡាញណាទាំងអ្នកបរៀនតាមអនឡាញត្រូវត្រៀមដូចខ្ញុំពេលបរៀនយើងហ្នឹងខ្ញុំត្រៀមគេខ្ញុំត្រៀមទៅជប់អ៊ីនធឺណិតខ្ញុំត្រៀមអីផ្សេងៗអើធម្មតាបើថាដាច់ភ្លើងហ្នឹងធ្វើម៉េចទៅតែបើមិនដាច់ភ្លើងទេអ៊ីនធឺណិតអីផ្សេងៗហ្នឹងគឺខ្ញុំត្រៀមដើម្បីមិនឲ្យយើងពិបាកហើយយើងទាំងអស់នេះក៏អញ្ចឹងដែរធ្វើម៉េចបើសិនជាយើងជួបស្ថានភាពអញ្ចឹងណាចောင်းតាមពិតយើងត្រូវជួបក្នុងថ្នាក់ហើយអញ្ចឹងបងអូនត្រៀមទៅកិច្ចអ៊ីនធឺណិតមើលប្រព័ន្ធទូរស័ព្ទណាដែលវាផ្ដល់សេវាលឿនយើងទិញយកកិច្ចក្នុងមកប្រើមកឧទាហរណ៍មេតហ្វូនអញ្ចឹងទៅឧទាហរណ៍012 smart អញ្ចឹងមួយណាក៏បានអាចថាលឿនតំបន់បងអូនខ្លាំងណាលឿនយើងដាក់អាហ្នឹងទៅពេញស៊ីមមួយដាក់ឲ្យដោលុយឲ្យជឿនដាក់ទុកប្រើទៅកាលណាទូរស័ព្ទរបស់យើងសម្លេងច្បាស់មានន័យថាអ៊ីនធឺណិតរបស់យើងល្អប៉ុន្តែនៅពេលចូលហើយឮសម្លេងហ្នឹងសពថ្ងៃនេះគឺគេម៉ៃទៅលើបច្ចេកទេសតិចណាស់គឺគេនិយាយថាមកពីអ៊ីនធឺណិតសម្បីខ្ញុំនៅខាងនេះខ្ញុំដឹងថាណាអ៊ីនធឺណិតលឿនយឺតខ្ញុំមើលដឹងបាទវាចេញលូត signal មកឲ្យណា signal ពណ៌លឿងពណ៌សពណ៌អីវាឲ្យនេះឧទាហរណ៍ពីណាគេនេះឈ្មោះនេះអឺវត្តសុកណាងនេះវត្តសុកណាងគេមកឮសម្លេងខ្ញុំឃើញចូលប៉ុន្តែអ៊ីនធឺណិត low មែនតើកញ្ចប់អ៊ីនធឺណិត NA ហ្មងនេះឧទាហរណ៍វាអញ្ចឹងណាអញ្ចឹងបានជាតម្រូវឲ្យយើងទាំងអស់គ្នាអឺត្រៀមកញ្ចប់អ៊ីនធឺណិតហើយនឹងចូលត្រៀមតម្រង់ទុកឲ្យមុនថ្មឲ្យសាកឲ្យពេញ device ឧបករណ៍ដែលយើងប្រើប្រាស់ជា laptop ជា iPad ជាទូរស័ព្ទហ្នឹងយើងត្រៀមថ្មឲ្យពេញបាទតលីងលីងលីងមកយប់ដល់ព្រឹកឡើងទៅរៀនអត់មានថ្មណាពិបាកទៀតហ្នឹងទៅគិតទាំងអស់គ្រប់តតិភាពទាំងអស់ដែលចូលប្រចាំពីដំណើរការនៃការរៀនបរិញ្ញាបត្រណាកុំប្រហែសបាទកុំប្រហែសអាហ្នឹងតាមផ្ញើឲ្យកិច្ចការដែលគ្រូដាក់ឲ្យធ្វើត្រូវធ្វើឲ្យលឿនលឿនណាអត់មានកំអកកំមូអត់ឯណានិយាយមែនហើយតើបានធ្វើអសាញ់មិនប្រឡងប្រហែលជីវិតក៏ជាប់ដែរអញ្ចឹងទៅធ្វើអសាញ់មិនហើយមីស្ទ័រគឹមហួរគឹមហួរអញ្ចឹងហ៎បាទលោកគ្រូបាទបាទគឹមហួរចាំជួយប្រមូលឯកសារហ្នឹងបញ្ជូនឲ្យខ្ញុំហើយខ្ញុំមានលីសចាំគឹមហួរឯងហាយមកខ្ញុំមួយមកចាំខ្ញុំបោះលីសមួយស្រង់កិច្ចការណ៎ណាឲ្យកិច្ចការមកខ្លះស្រង់ដាក់ឲ្យមកអញ្ចឹងមកគូធីកធីកធីកឲ្យខ្វែងមិនទាន់ឲ្យអញ្ចឹងណាបាទខ្ញុំមានលីសមួយដាក់តាមថ្ងៃរបស់វាអានេះខ្ញុំថាខ្វិះមិនដាច់ខ្វិះអត់ទាន់ស្មានខ្ញុំប្រយ័ត្នទៅកាឡាឥឡូវដើសម៉ោងហ្នឹងចូលដល់ម៉ោង7ជាងទឹកមកតែអីខ្ញុំត្រូវបន្ថែមរៀនទី4បន្តិចទៀតសិនណាម៉ោងទី2មានប៉ះមួយគ្រូណាណានេះហ៎មានទេមកព្រឹកពេញហ្នឹងគឺយើងតែឯងទេណាបាទអញ្ចឹងអឺខ្ញុំទៅនាំគ្នាទៅមើលរៀនទី4បន្តិចតោះទៅទី4បើករៀនទី4ទាំងអស់គ្នាបើករៀនទី4ទាំងអស់គ្នាមេរៀនទី4អាយើងនិយាយអំពីអីគេមេរៀនទី4មេរៀនទី4គេនិយាយអំពីសេចក្តីសង្ខេបធុរកិច្ចគេហៅថាអឺ business summary ណា business summary នៅក្នុងមេរៀននេះគឺមែនតើគេរៀនអំពីរបៀបធ្វើផែនការអាជីវកម្មហ្នឹងតែម្ដងឧទាហរណ៍រៀបរាប់អំពីធុរកិច្ចទម្រង់នៃធុរកិច្ចនិងការគ្រប់គ្រងកលលឹះចាប់ផ្ដើមនឹងគោលបំណងធុរកិច្ច
ឱកាសទីផ្សារគុណសម្បត្តិនៃការពុទ្ធប្រជែងយុទ្ធសាស្ត្រទីផ្សារការព្យាករណ៍ហរញ្ញវត្ថុប្រវត្តិនានាការនៃធុរកិច្ចដែលគេចាក់ភពវិស័យបេសកកម្មកម្មសិទ្ធិរបស់ជីវកម្មទីតាំងឧបករណ៍ប្រើប្រាស់ផលិតផលនិងសេវាកម្មប្រវត្តិនានាការនៃឧស្សាហកម្មដំណើរការនៃការទិញសន្និធិលក្ខខណ្ឌនៃការទិញឯជាដើមយុទ្ធសាស្ត្រទីផ្សារមានយុទ្ធសាស្ត្រទីផ្សារយុទ្ធសាស្ត្រទីផ្សារ2ដងជាន់គ្រប់គ្រងបុគ្គលិកច្បាប់កតាហានិភ័យហើយនិងផែនការប្រតិបត្តិជាដើមអញ្ចឹងនៅក្នុងមេរៀនទី4នេះគឺជាមេរៀនមួយដែលជា case study case study មានករណីសិក្សាករណីសិក្សានៅទីនេះគេលើកយកក្រុមហ៊ុនថ្មីមួយអាជីវកម្មថ្មីមួយខ្នាតតូចដែលគេបើកអាជីវកម្មហ្នឹងឈ្មោះហៅថាមេកងម៉ាតអសេកងម៉ាតបានគេដាក់សេកងម៉ាតពីព្រោះអាជីវកម្មហ្នឹងវាមានទីតាំងនៅជិតស្ពានសេកងខេត្តរតនខេត្តស្ទឹងត្រែងណាខេត្តស្ទឹងត្រែងអញ្ចឹងនៅក្នុងនោះ 4.1 គេនិយាយអំពីការរៀបរាប់ធុរកិច្ចអាជីវកម្មគេប្រាប់ពីឈ្មោះអាជីវកម្មខ្ញុំមិនអានឡើងវិញខ្ញុំគាត់ប្រាប់រំលំដើមក្រុងឆ្អឹងរបស់វាគេប្រាប់ពីឈ្មោះធុរអាជីវកម្មហ្នឹងគេប្រាប់អំពីអាសយដ្ឋានគេប្រាប់អំពីទីតាំងគូដៅកន្លែងដែលពាក់ព័ន្ធជាមួយនឹងអតិថិជននឹងការធ្វើដំណើរផ្សេងៗតាមមីនីម៉ាតសេកុងមីនីម៉ាតហ្នឹងហើយចំណុចមួយទៀតគេប្រាប់ពីផលិតផលឬសេវាកម្មឧទាហរណ៍របស់គេនេះគេលក់ស្រាបៀរភេសជ្ជៈចម្រុះហើយចឹងទៅអាហ្នឹងគេលើកមកចឹងផែនការអាជីវកម្មរបស់យើងធ្វើស្រៀងគ្នាចឹងគ្រាន់តែទម្រង់ឬក្រុមហ៊ុនឈ្មោះខុសគ្នាប៉ុន្តែបែបបត់มันខុសគ្នាប្រមាណនេះគឺធ្វើស្រៀងចឹងយល់ទេបងប្អូននេះតើណាណាគឺធ្វើចឹងមកហើយទីតាំងអាជីវកម្មនៅណាអត់អីទេហ្នឹងក៏ពិបាកមិនពិបាកយល់ដែរដាក់លេខផ្ទះលេខផ្លូវមកទម្រង់ធុរកិច្ចនិងអាជីវកម្មនេះយើងប្រាប់ពី% នៃដៃគូរួមទុនដាក់បញ្ចូលពីហ៊ុនណាមហ៊ុនដាក់ប្រមាណបានម្នាក់ដោយរបស់គេនេះគេមានគ្នា3នាក់គេដាក់ 33.33% ចង់បូកទាំង3ហ៊ុនហ្នឹងវាស្មើ 100% នៃដើមទុនសរុបទាំងអស់ហើយគេបើកតាំងពីឆ្នាំ1មករាឆ្នាំ2020ម្ល៉េះនេះជាករណីសិក្សាឧទាហរណ៍មួយទេហើយគេរៀបរាប់អំពីដំណើរការនៃការបង្កើតនឹងចាត់ចែងបុគ្គលិកណាធ្វើស្អីទូនទីអីផ្សេងៗហ្នឹងត្រូវបានគេរៀបរាប់ថាជាទម្រង់ធុរកិច្ចនឹងការគ្រប់គ្រងគលឹះនៃការចាប់ផ្ដើមនិងគូបំណងធុរកិច្ចណាយើងប្រាប់ទៅធុរកិច្ចរបស់យើងហ្នឹងធ្វើម៉េចគលឹះនៃការចាប់ផ្ដើមយើងមានយុទ្ធសាស្ត្រអីខ្លះដើម្បីទាញយកអតិថិជនឲ្យបានច្រើនផលិតនៅទំនិញសេវារបៀបម៉េចដើម្បីជោគជ័យលើទីផ្សារណាបង្កើតឱកាសរបៀបម៉េចដើម្បីឲ្យគេកាន់តែស្គាល់ច្រើនអាហ្នឹងគឺជាកលឹះចាប់ផ្ដើមហើយគូបំណងធុរកិច្ចយើងប្រាប់មកពីចំណូលចំណេញប្រាប់អំពីការវិភាគនៅខាងនៃខ្សោយដែលខ្ញុំបានលើកឡើងពយល់មិនចឹងណាចំណាយឱកាសទីផ្សារឱកាសទីផ្សារយើងតែងតែប្រាប់ថាតើយើងមានលទ្ធភាពចាប់យកអតិថិជនចាប់យកគូសក្តិទីផ្សារគូដៅរបៀបយ៉ាងដូចម្តេចដើម្បីអាជីវកម្មហ្នឹងកាន់តែមានការរីកចម្រើនហើយធ្វើម៉េចមានវិធីសាស្ត្រអីដល់សារអតិថិជនចាស់ទីយកអតិថិជនថ្មីមានវិធីសាស្ត្របំពេញចិត្តអតិថិជនយ៉ាងដូចម្តេចជាដើមឡាក់ឡាក់គុណសម្បត្តិនៃការប្រកួតប្រជែងតែគេគុណសម្បត្តិនៃការប្រកួតប្រជែងផ្សព្វផ្សាយរំដលាយនៅកេរ្តិ៍ឈ្មោះមីនីម៉ាតណាទៅដល់គុណភាពផ្ដោតទៅលើគុណភាពទំនិញសេវានៅក្នុងតំបន់នៃគេបោះក្រុមហ៊ុនហ្នឹងយុទ្ធសាស្ត្រទីផ្សារយុទ្ធសាស្ត្រទីផ្សារដូចខ្ញុំបានលើកឡើងក្នុងផែនការអាជីវកម្មការពីក្នុង assignment របស់យើងចឹងយើងលើកឡើងពីយុទ្ធសាស្ត្រផលិតផលផ្លាយយុទ្ធសាស្ត្រនៃការចែកចាយយុទ្ធសាស្ត្រនៃការផ្សព្វផ្សាយពាណិជ្ជកម្មនឹងយុទ្ធសាស្ត្រគ្រប់គ្រងការលក់អីជាដើមឡាក់ទឹកទៅត្រូវបានគេបង្ហាញចង្អល់ប្រាប់ថាជាយុទ្ធសាស្ត្រ marketing ហើយព្យាករណ៍រ៉ាញ់វត្ថុដូចយើងបាននិយាយនេះចឹងចំណូលចំណេញចំណាយព្យាករណ៍មកចាយចាយអស់ម៉ានចំណេញបានប្រមាណក្នុងមួយខែដូចគ្នាចឹងប្រវត្តិក្រុមហ៊ុនយើងនិយាយមកស្អីគេប្រវត្តិក្រុមហ៊ុន
កបោះក្រុមហ៊ុនមកយើងបង្កើតថ្មីយើងនិយាយអំពីគូំណងក្រុមហ៊ុនហ្នឹងយកប្រាក់ចំណេញបំពេញតម្រូវការអតិជននិយាយពីលក្ខណៈពិសេសរបស់ក្រុមហ៊ុនយើងដែលបង្កើតសេវានៅបងហ្នឹងជាដើមឡាក់ណានេះជាមេរៀនរបស់គេជាករណីសិក្សាទេខ្ញុំគាត់បង្ហាញបង្ហាញហើយមេរៀនទី4ហ្នឹងជាមេរៀនមួយអាចធ្វើគំរូដល់អាសាញ់មិនរបស់យើងបានព្រោះថាគេនេះគេមានឈ្មោះថាសេកុងមីនីម៉ាតយើងដាក់ឈ្មោះក្រុមហ៊ុនផ្សេងមកប៉ុន្តែលំនាំវិធីរបបដូចគ្នាគាត់នៅការនិយាយខ្លឹមសារតិចនិចនៃការបញ្យលខុសៗគ្នាយល់បានទេប៉ុណ្ណឹងបេសកកម្មគូអំណងកម្មសិទ្ធិអីនិយាយខ្លួនឯងមកខ្ញុំមិននេះទេឧបករណ៍ទីតាំងផលិតផលសេវាប្រាប់មកផលិតផលអីខ្លះសេវាអីខ្លះដែលយើងបំរើនៅក្នុងនេះគេមានស្រាបៀមាន XO ខ្លាញ់ណាអូលីណាកូកាស្ប្រាយខកអីហ្វិនតាអីច្រើនណាមើលខ្លួនឯងហើយប្រាប់ពីទំហំវិសាលភាពលក្ខណៈនៃការប្រកួតប្រជែងនិងនិន្នាការពីអនាគតជាដើមប្រវត្តិរបស់យើងជាពិសេសប្រវត្តិនៃឧស្សាហកម្មនៃក្រុមហ៊ុននឹងសិក្សាទីផ្សាររកឲ្យឃើញអំពីតម្រូវការទេជនហើយនឹងស្វែងរកនៅអ្វីដែលថ្មីដើម្បីផលិតបំពេញតម្រូវការហ្នឹងនេះគឺជាផ្នែកមួយដែលគេបញ្យលតតឲ្យយុទ្ធសាស្ត្រគ្រប់គ្រងអីយុទ្ធសាស្ត្រចែកចាយមានទាំងអស់បងអាចមើលក្នុងហ្នឹងមកអញ្ចឹងខ្ញុំទុកឱកាសហ្នឹងឲ្យបងឯងសួរវិញមានចំណងកន្លែងណាសួរអញ្ចឹងអឺកិច្ចការដែលត្រូវធ្វើហេឡូបងនេះឮគ្រូនិយាយទេកិច្ចការដែលត្រូវធ្វើត្រូវយកមេរៀនទី4ទាំង19សំណួរហ្នឹងសំណួររបស់មេរៀនទី4ទាំង19សំណួរហ្នឹងទៅឆ្លើយណាមេរៀនទី4នេះមាន19សំណួរសូមបងប្អូនយក19សំណួរហ្នឹងទៅឆ្លើយយល់បានទេហើយស្អែកម៉ោង3បោះទៅឲ្យគឹមហួរគឹមហួរស្រង់ឈ្មោះណាលីសឈ្មោះមួយចាំខ្ញុំបោះឲ្យអេគឹមហួរដូចខ្ញុំបោះឲ្យមកសម្ញម្ដងគឹមហួរមានឃើញលីសឈ្មោះហ្នឹងអត់បាទលោកគ្រូឃើញហ៎អឺលីឈ្មោះអវត្តមានមែនលោកគ្រូមែនទេលីឈ្មោះស្រង់បន្ទុកអស់លីឈ្មោះស្រង់អ្នកដែលឲ្យឲ្យកិច្ចការដូចជាអត់ទាន់ឃើញហ្នឹងគ្រូហ្នឹងហើយអញ្ចឹងចាំគ្រូទៅរកចាំហាយដាក់គ្រូតិចមកចាំគ្រូបោះទៅឲ្យណាអញ្ចឹងសម្រាប់ការជួបសន្ទនាអញ្ចឹងចាំកិច្ចការស្រាវជ្រាវត្រូវធ្វើគឺឆ្លើយសំណួរមេរៀនទី4ពីមេរៀនទី1ដល់មេរៀនទី19ហើយមើលមេរៀនទី4នឹងឲ្យយល់អាទិត្យក្រោយយើងវិភាគសាររំលឹកឡើងវិញអឺវិភាគសាររំលឹកឡើងវិញហើយយើងនឹងឲ្យទៅចូលដល់មេរៀនទី5ទៀតណាយើងអត់មានពេលទៅនិយាយមេរៀនច្រើនឯណានេះទេគឺយើងធ្វើអញ្ចឹងកិច្ចការរបស់យើងយើងត្រូវធ្វើអញ្ចឹងណាយើងធ្វើអញ្ចឹងអញ្ចឹងអឺមានចំណល់ចង់សួរទេបងប្អូនមានទាំងអស់គ្នាមានចំណល់ចង់សួរទេណាមានទេមានចម្ងល់ចង់សួរដែរលើកឡើងចង់សួរឯងលោកគ្រូសំណួរ4ក្រុមអាសាញ់មិនឬក្រុមម្នាក់ឯងអូក្រុមអាសាញ់មិននឹងផែនការជីវកម្មមកក្រុមអាសាញ់មិនអានេះគឺជាកិច្ចការធ្វើផ្ទាល់ខ្លួនម្នាក់ម្នាក់ទេណាក្នុងមេរៀននេះបាទផ្ទាល់ខ្លួនម្នាក់ម្នាក់ទេបាទទៀតមានអីទៀតចង់សួរអឺអូនយល់ទេបាទមានចំណូលក៏តាក់តនឹងអាស័យមិនហ្នឹងក៏បើធ្វើអាស័យមិនរួចក៏តាក់តនឹងការផ្ញើឲ្យលោកគ្រូមើលនៅក្នុងភ្នំពេញប្រហែលតាមប្រហែលសម្រាប់ពួកខ្ញុំនៅទីរួមខេត្តហ្នឹងគ្រូយើងឲ្យតំណាងក្រុមណាមួយនៅភ្នំពេញមកជួបមកហើយថ្ងៃ5ថ្ងៃមិនថ្ងៃប្រហែលថ្ងៃ8ឯងចិត្តគៀកថ្ងៃអត់តាន់អាទិត្យក្រោយនេះគាត់ប្រាប់ឲ្យដឹងគូហើយសាប្រុសប្រុសហ្នឹងនេះប្រុសប្រុសហ្នឹងកាន់តែមុំហើយល្អហើយទៅនៅតាមខេត្តទាំងអស់ហ្នឹងហើយប្រុសប្រុសចឹងល្អហើយគេកំពុងរកមនុស្សប្រុសប្រុសហ្នឹងហើយមិនបាននិយាយអញ្ចឹងប្រុសប្រុសហ្នឹងមិនមុំហ្មងគេគាត់ទៅតាមខេត្តទាំងអស់លោកគ្រូតាមខេត្តធ្វើម៉េចឥឡូវចង់ធ្វើម៉េចខ្ញុំមិនលោកគ្រូខ្ញុំមិននៅណេះស្បោអ្នកកើតកូវីដពេកតាមផ្លូវខេត្តណាខេកដាលោកគ្រូនៅឃុំជ្រៃលាស់ពាក់ព័ន្ធជ្រៃតិចជ្រៃលាស់បាទលោកគ្រូនៅណាជ្រៃលាស់នៅចិត្តប្រសិទ្ធដល់លោកគ្រូឥឡូវជុំឥឡូវបញ្ជូនមកឲ្យប្រធានថ្នាក់មើលប្រធានចាំប្រាប់ខ្ញុំក្រុមនៅបបាក់អញ្ចឹង
ระบาดเธอนามาสู่บายจังยังไอ้ไปจูนมาจังแต่จะกลับตัวเพื่อจะกลับไอ้เจ้านะยมดาโจ้ตรงกรุ๊ปมองสตรองกระดาษสตรองมันตุนั้นมันไอ้เด็กๆมันนี่แค่นะสเตอร์กิมฮัวบาร์ลครูบาร์ไงตึกไงกี้จำเมื่อตึกไงกี้นี่ตึกไงกี้สตรองเวียมตั้งอ้อตั้งอัสไซน์มันประมาณมาดักลางวิ่งท่าเอาประมาณดองนะเอาคุณสัญญาทิกนะมันเอาดักสัญญาใครจบนะบาร์ลมัวนี่ยังไปจูนตาสกอร์ลีฟอร์ชูสเดย์มอร์นิ่งเนี่ยคือยันบาร์ก็คือไงเคยเราตกใจไงในเทเลกราฟจังโดยที่มันมีไอทีที่จังหน่อการการจูบมีปรักนี่ครูสมไพรมอคนอย่างพวกการโจรวมโดยจะตกด่าระบบองค์บนองค์นี้ของเงินก็ยาจีรบก็โดยที่มหาจัยไล่จุกตรงกิจกรรมเจาะมหาจัยสุขุมการศึกษาสมัยองค์บนองค์ใบกงใบกาปีวิธีนาการระบบกระทรวงสุขาภิบาลโดยเดชภาบากรรมวิจิบชื้นไอ้นั่งขัดทอมตั้งปลายเรียนเท่าทุกการสาวเชื่อตอนปีวิธีนะองค์คนที่มีเรียนองค์นี้สบายนะมาลกรูมอัลกุรอาน